បើកភ្លាមមកឃើញសំណួរមួយរបស់ជឿនវណ្ណីធម្មបាឡោសួរថាស្រោចទឹកពេលលោកសោធរយ៉ាងកិញពេលលោកសោធរយ៉ាងកិញអាហ្នឹងគេមិនថាស្រោចគេថាជ្រូតជ្រូតទឹកទឹកហៅថាទឹកតេខណោទក តើការធ្វើដើម្បីអ្វីហើយមានហេតុផលត្រឹមត្រូវនិងខុសដែរឬទេរាល់កម្មវិធីទាំងឡាយតែងតែភាកច្រើនមិនទាំងអស់ទេភាកច្រើនវាមានបបហេតុអ្វីមួយយ៉ាងប៉ុន្តែឥឡូវនឹងវាស្ទើរតែ99%រាល់កម្មវិធីនឹងវាឲ្យយល់រឿងអីផ្សេងក្រៅពីបបហេតុខាងដើមរឿងតេខណោទក់នឹងយើងហៅថាទឹកតេខេណានឹងគឺមកពីពាក្យថាតេខេណានឹងឧតកៈឧតកៈនឹងតេខេណៈតេខេណាលុបស្រអាចេញទៅនៅសល់ណតេខេណៈហើយឧនឹងគេផ្លាស់ជាអោខ្លាយទៅជាតេខេណោទក់ប្រែថាទឹកតែគេជ្រូចតែគេប្រើប្រាស់នៅពេលដែលឲ្យតេខណានុបទាននោះប៉ុន្តែមានហេតុផលយ៉ាងម៉េចតាហេតុផលហ្នឹងគឺសម័យដើមឡើយសម័យពុទ្ធកាលហ្នឹងឬក៏អសពថ្ងៃហ្នឹងចឹងដែរប្រពៃណីឥណ្ឌាហ្នឹងគេនៅហូបបាយដៃគេនេះនៅឥណ្ឌាប្រពៃណីឥណ្ឌាហ្នឹងគេហូបបាយដៃដល់តែភាសាហើយឆាន់ហើយជាពិសេសប្រសងឆាន់ហើយទៅវាប្រឡាក់ដៃដល់ប្រឡាក់ដៃគេក៏យកទឹកហ្នឹងមកលាងប្រហោះលោកមកលាងដៃលោកចឹងទៅទឹកហ្នឹងក៏គេហៅថាតេខណោទក់ទៅនៅពេលដែលគេធ្វើតេខណានុបទានប្រគេនយ៉ាងហានប្រសងទៅក៏លោកឆាន់នឹងដៃវាប្រឡាក់ដៃដល់ប្រឡាក់ដៃក៏យកទឹកហ្នឹងយកមកលាងប្រហោះលោកនឹងឯងនឹងទឹះដៅអញ្ចឹងឯងអរវាលៀងណាទៅទៀតនោះវាមិនមានអីលើសនឹងទេហើយយើងឥឡូវឆាន់ស្លាប់ព្រាឆាន់អីអស់ហើយទៅជ្រូចអីទៀតនោះប្រឡាក់កន្លែងប៉ណ្ណឹងចុះណាផែតដើមតែប៉ណ្ណឹងឯងហើយមានរឿងនិទានថាដំណើរគ្នានឹងជ្រូចទឹកនឹងសម្រាញ់ចេះអញ្ចឹងអាហ្នឹងវាជារឿងទេប៉ុន្តែយើងសិក្សាហេតុផលទៅគឺមានប៉ណ្ណឹងឯងអត់មានអីលើសនឹងក្រៅពីទឹកលៀងដៃទេសាធុណែថ្មមើលសំណួរភ្លាមៗសិនមើលចាំអស់សំណួរភ្លាមៗចាំបើកមើលសំណួរសល់ពីមុនឈ្មោះសុនណេងកណាមានវិបត្តិក្នុងគ្រួសារសូមសួរលោកបងអំពីបុណ្យបាបប៉ានិងម៉ែកណាគាត់ឆ្លោះគ្នាញឹកញាប់ណាស់ហើយក្នុងរឿង
និងប៉ាកណាជាអ្នកខុសទាំងស្រុងម៉ែកណាគាត់និយាយមិនឈ្នះប៉ាហើយកណាតវ៉ាជំនួសម៉ែកណារហូតគ្រប់រឿងទាំងអស់តើកណាបាបឬអត់របស់ពាក្យថាតវ៉ាមានពាក្យឆ្លើយតបវាមិនមែនឈ្មោះថាជាបាបឬបុណ្យនៅក្នុងពាក្យថាតវ៉ានឹងទេប៉ុន្តែយើងត្រូវសង្កេតពិនិត្យថាតើយើងតវ៉ានឹងដោយចិត្តអីអញ្ចឹងយើងត្រូវសិក្សាអភិធម្មនឹងហើយមិនមែនថាការស្របតាមការមិនហ៊ាននិយាយនឹងសតិបុណ្យក៏ទេដែរពីព្រោះបុណ្យឬបាបនឹងវានៅចិត្តឧទាហរណ៍ជួនកាលយើងគ្រាន់អត់និយាយប៉ុន្តែចិត្តនឹងមួមងខ្នន់ខ្នាញ់ខឹងគ្រឹតប៉ុន្តែខ្ជិលមាត់នឹងទោសមូលចិត្តយើងរៀនហើយទោសមូលចិត្តអកុសលចិត្តការជជែកវែកញែកខ្លះដែលយើងមិនបណ្ដាច់បណ្ដោយឲ្យបញ្ហាហ្នឹងកាន់តែធ្ងន់យើងចង់ធ្វើឲ្យប្រសើរឡើងអាហ្នឹងជាកុសលយើងចង់រងាប់អតិកោទៅដោយចិត្តសង្គ្រោះទៅដោយក្តីអាណិតក្តីបារម្ភមិនចង់ឲ្យរឿងហ្នឹងវាកើតឡើងទៅវាមានទុកលំបាកដល់ក្រុមគ្រួសារអស់កាលយូរទៅក៏យើងចេញមុខទៅជួយដោះស្រាយទៅប៉ុន្តែឲ្យអាត្មាថាបាបឬបុណ្យហ្នឹងគឺមើលលើចិត្តយើងទៅក្នុងគណៈយើងនិយាយហ្នឹងដោយចិត្តអីត្រូវសិក្សាឲ្យស្គាល់ចិត្តហ្នឹងលក្ខណៈទោសៈហ្នឹងមិនខ្មិចលក្ខណៈលោភៈហ្នឹងមិនខ្មិចមោហៈហ្នឹងមិនខ្មិចហើយលក្ខណៈជាកុសលហ្នឹងមិនខ្មិចតិចតិចយើងរៀនមហាកុសលហើយយើងយកមកប្រៀបជាមួយនឹងពួកអកុសលហ្នឹងទៅកាន់តែច្បាស់សឹងតែថាធัวនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងខ្ញុំគណៈអាត្មាសឹងតែថាបើជាអ្នកឆ្លាតយល់ដឹងនឹងចេះតែពួកកាមាវចរៈចិត្តនឹងគឺថាបុណ្យបានវានិច្ឆ័យត្រូវអស់ហ្មងលែងខុសចាំបាច់រៀនដល់ឈានដល់លោកុត្តរៈដល់សេចក្ដីណានៃច្រើនបើសិនជាយើងគ្មានពេលប៉ុន្តែសំខាន់អកុសលចិត្ត12ហើយនឹងលោកយៈកុសល8នឹងច្បាស់ពួកកុសលាកុសលចិត្ត20ហ្នឹងគឺវានៅក្នុងជីវិតរបស់យើងនឹងតែម្ដងអត់មាននៅឯណាក្រៅពីជីវិតយើងរាល់ថ្ងៃក្រៅពីការងារដែលយើងនិយាយគិតធ្វើរាល់ថ្ងៃហ្នឹងតែជាសកម្មភាពរាល់ថ្ងៃអត់លើសពីចិត្ត20ដួងហ្នឹងឯងនឹងដែលចាត់ចេញទៅជាបាបបុណ្យហ្នឹងមានតែចិត្ត20ដួងហ្នឹងហើយសង្កេតវាឲ្យតែច្បាស់20ហ្នឹងចង់ចេញម៉ូតអីមកក៏លែងភ័យលែងព្រួយពីណាថាចង្រៃចង្រុកអីលែងងលែងមកលែងព្រឺព្រួយអីតាមណាអូធ្វើអញ្ចឹងទៅបាបអូធ្វើអញ្ចឹងទៅវាអញ្ចឹងអាហ្នឹងយើងអត់ស្គាល់ទេបាបក៏មិនមែនលើលោកណាថាណាណាដាក់ទំនាយណាណាឧទាហរណ៍តែយើងទៅនិយាយស្រួលទេដល់ចិត្តល្អទេស្រាប់តែឪយើងដាក់ទំនាយយើងឲ្យយើងក្រឲ្យយើងស្អីអត់ភ័យទេវាអត់មានអីកំខ្លាចថាម៉ែឪដាក់ទំនាយអីផងរឿងខ្លាចគឺខុសខ្លួនយើងនេះទេបើសិនជាចេតនានឹងវាអត់អាក្រក់ផងពីណាដាក់តនីដាក់ទៅទោះប្រអិនមកដាក់ទៀតក៏វាមិនត្រូវដែរនឹងអញ្ចឹងត្រូវសង្កេតមើលណាសង្កេតមើលចិត្តរបស់យើងតើការនិយាយរបស់យើងនឹងលក្ខណៈមើលងាយគាត់
ឬក៏ចិត្តដើម្បីឲ្យអ្នកចិត្តខាងដឹងថាអញនឹងជាអ្នកចេះដឹងនិយាយលឺៗទៅឲ្យដឹងថាអញនឹងប្រកាន់បើជាអ្នកប្រដៅអូវអញ្ចឹងណាម្យ៉ាងទៀតយើងអត់មានចង់បានមុខមាត់អីអញ្ចឹងទេដោយសារព្រួយបារម្ភរឿងគ្រួសារខ្លាចវាកើតរឿងកាន់តែធ្ងន់ក៏យើងដោះស្រាយទៅអានឹងជាចិត្តខ្វល់ខ្វាយគិតសុខទុក្ខអ្នកដទៃហើយអ្នកដទៃនឹងជាអ្នកស្និទ្ធទៀតគឺគ្រួសារយើងទៅបាបមិនកើតសំខាន់គឺចិត្តរបស់យើងសំណួរស្រីស្រីយីងយីងស្រីស្រីយីងយីងសួររត់ទៅលើបាត់ហើយថ្មែមើលតាមនឹងចេះតែរត់លើបើកបើកមើលសំណួរសល់ពីមុនមើលថ្មែតាន់កន្លែងណាថ្មែចាប់ឲ្យជាប់ទៅនឹងហើយជាងការអាចសួរមកទៀតមកក៏លោថ្មែមើលឃើញវិញខំចាប់ដែរវាជារត់ទៅសើចេះសោះឬនឹងហើយពិសេសពេលអត់ឮអីជួយឲ្យសញ្ញាផងកាឡូថ្មជានិយាយទៅភ្លេចពោះដាក់កាសស្ដាប់ខ្លួនឯងផងជួនកាលឡាយតែឮទៅជាទៅវាបែកកម្មដ្ឋានសំណួរសល់ពីមុនមុនមកដកស្រង់យកមកដាក់ក្នុងអត្ថបទអាចជា text ឈ្មោះធីតាហេងខ្ញុំកណាសូមសួរថាដូចជាពេលខ្លះយើងមិនចង់ឲ្យគេដឹងរឿងអស់ទៅឈ្មោះថាដាច់មុសាវាទទេនឹងគាត់មើលនៅក្នុងមេរៀនដូចក្នុងទង2019និយាយពីមុសាវាទចេតនាមិនឲ្យដឹងមិនមែនជាចេតនាកុហកទេរឿងខ្លាំងមនុស្សយើងក៏បីមានរឿងផ្ទាល់ខ្លួនដែលយើងមិនចង់ឲ្យដឹងរឿងខ្លះដឹងទៅវានាំឲ្យខូចប្រយោជន៍ធំអញ្ចឹងគ្រាន់តែមិននិយាយវាមិនមែនជារឿងកុហកទេប៉ុន្តែបើព្យាយាមធ្វើឲ្យគេដឹងនៅការមិនពិតហ្នឹងអាហ្នឹងទៅជារឿងកុហកចេញមកតាមកាយតាមវាចាឃើញទេបើវានៅតែក្នុងចិត្តទោះបីចិត្តចង់កុហកក៏វាអត់ដាច់មុសាវាទេវាគិតថាចិត្តហ្នឹងជាអកុសលពុះទ្វារដែលឲ្យសម្រេចជាការកុហកមានពីរចេញតាមវាចាហើយចេញតាមកាយហើយបើនៅតែក្នុងចិត្តវាអត់ដាច់ទេអត់ដាច់មុសាវាហ្នឹងឯងឈ្មោះ real strong real strong សួរថាកណាមានសំណួរការដែលកណានៅតូចតូចម៉ែកណាគាត់រកស៊ីចិញ្ចឹមកូនដោយប្រកបមុខរបរសពបែបយ៉ាងឲ្យតែកូនកូនរស់នៅបានសុខគាត់បានប្រកបមុខរបរសម្រាប់សត្វជាច្រើនដូច្នេះហើយតើកណាត្រូវធ្វើយ៉ាងម៉េចទើបជួយគាត់ទើបជួយគាត់បានត្រូវធ្វើបន្តតបស្នងយ៉ាងណា
បើគាត់នៅរស់សំខាន់បំផុតនឹងធ្វើយ៉ាងណាឲ្យគាត់មានសម្បត្តិ4សំដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងតបគុណណាតបគុណមេត្តាបិតានឹងថាបុគ្គលក្នុងលោកនេះដែលមានកតញ្ញូតាធម៌ហើយមានបំណងចង់តបស្នងដល់មេត្តាបិតានឹងទោះបីជាមានផែនដីទាំងមូលតែឯងឲ្យលើកឲ្យគាត់មាននគរទាំងមូលលើកឲ្យគាត់ឬក៏បម្រើរហូតដល់ទៅណាមកណានឹងបញ្ជិះគាត់លើស្មាទៅរហូតល្អហើយបើយើងនិយាយទៅមានអ្នកធ្វើបានទេគាត់ណាប្រៀបធៀបទេអាហ្នឹងប៉ុន្តែនិយាយឲ្យវាអស់ជើងអញ្ចឹងទៅថាធ្វើនឹងគ្មានអ្នកធ្វើបានទេប៉ុន្តែទោះជាធ្វើដល់ម្លោះអ្នកចង់និយាយទៅណាទោះជាបានធ្វើដល់ម្លោះម៉ែឪនឹងជិះលើស្មាទៅណាមកណាគាត់បន្តមុតលិមក់ដាក់មិនត្អូញមិនតែអីយ៉ាងណាក៏ដោយទោះម្លោះក៏ដោយក៏មិនតន់ឈ្មោះថាតបដល់ប្រសាតបដល់ប្រពៃឡើយក៏ប៉ុន្តែកូនចៅឯណាដែលមេដាបិតាមិនតន់មានសទ្ធាឲ្យមានសទ្ធាមិនតន់មានសិលឲ្យមានសិលមិនតន់មានចាកៈឲ្យមានចាកៈមិនតន់មានបញ្ញាឲ្យមានបញ្ញានោះកូនចៅនោះឯងឈ្មោះថាបានតបដល់ប្រពៃសទ្ធានឹងគឺសទ្ធាយល់ត្រូវយល់ត្រូវជឿត្រូវក្នុងហេតុផល3ទី1ជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងមិនជឿកម្មផលឯកន្លែងហ្នឹងគឺជឿជាក់លើព្រះអង្គតាមរយៈការស្ដាប់ការសិក្សាច្រើនមកក៏មានទំនុកចិត្តជឿជាក់ថាព្រះអង្គពិតជាត្រាស់ដឹងមែននឹងហៅថាតថាគតពោធិសទ្ធាមួយទៀតកម្មសក្កតាសទ្ធាគឺជាសទ្ធាដែលយល់ច្បាស់ចំពោះកម្មណាយល់ថាកម្មជាកុសលនឹងមានកម្មជាអកុសលនឹងមានពិតប្រាកដវិបាកសទ្ធាគឺសទ្ធាដែលយល់ច្បាស់ថាផលរបស់កម្មនឹងមានមកហ្នឹងហើយមួយទៀតពាក់ព័ន្ធនឹងជាបញ្ញត្តិហៅថាកម្មសក្កតាសទ្ធាមានន័យថាសត្វលោកនឹងប្រព្រឹត្តទៅតាមអំពើកម្មរបស់ខ្លួននឹងគិតចេញជាអំពើកើតជាផលហ្នឹងហើយប៉ុន្តែសទ្ធាចងអើសំទោសចងបោះក្រហមចងបោះសីមាស្រោចទឹកពាក្យកថាខ្សែងយន្តមានសទ្ធារៀនហ្នឹងគឺមិច្ឆាទិដ្ឋិចូលក្នុងមលោភៈមូលចិត្តដដែលពេលគ្រោះថ្នាក់ចរាចរណ៍នាំគ្នាទៅសូត្រមន្តឲ្យផ្លូវអាហ្នឹងមិច្ឆាទិដ្ឋិមានសទ្ធារេវាយល់ខុសរឿងគ្រោះថ្នាក់ចរាចរណ៍មានហេតុរបស់វាយើងការមកពីមិនគោរពច្បាប់
ត្រាចរជួនកាលមកពីល្ងួយដេកបងវានេះទៅជួនកាលមកវាផ្លូវនឹងធ្វើវាមិនត្រូវស្តង់ដាវាកោងពេកអីពេកចឹងទៅវាល្អិលកន្លែងហ្នឹងមានហេតុរបស់វាអញ្ចឹងហើយដល់យើងមិនយល់ហេតុផលពិតតំណនេះស្រោចទឹកឲ្យផ្លូវហើយមិឆាទិដ្ឋិហ្នឹងទាំងលោកទាំងវត្តសក់ទៅមកកប៉ាញីមកពាក្យចាស់ថាម៉េចទំតម្រៃក៏ខ្វាក់តម្រាក់ក៏ឈួតហ្នឹងណាពាក្យធ្ងន់ណាប៉ុន្តែវាយកឯងរឿងត្រូវរឿងពិតនេះមិននាំគ្នានិយាយមិននាំគ្នាធ្វើទេនោះបើកូនឯណាម៉ែកំពុងជឿផ្ដេសផ្ដាស់ហ្នឹងណាធ្វើយ៉ាងណាឲ្យម៉ែឈប់ជឿផ្ដេសផ្ដាស់កូននោះល្អជាងឲ្យនគរទាំងមូលទៅម៉ែទៅទៀតអញ្ចឹងពីព្រោះអីពីព្រោះរបស់ហ្នឹងយើងគិតថាទេគាត់នឹងយល់ត្រូវប៉ុណ្ណឹងពិបាកស្អីទេបើមិនពិបាកគេធ្វើបានគ្រប់គ្នាមិនមែននៅចងរបស់ក្រហមពេញទៅប្រទេសចឹងទេម្យ៉ាងដែររាល់ថ្ងៃបានរបស់ក្រហមហ្នឹងជាសញ្ញាជាសញ្ញាថាគ្មានតាន់មានសមាធិថេទេឲ្យតែឃើញរបស់ក្នុងដៃហ្នឹងដឹងមកអត់យល់ឯងតិចហ្មងជីវិតហ្នឹងអត់យល់ចេះកុំព្យូទ័រចេះនយោបាយចេះប្រវត្តិសាស្ត្រចេះភូមិវិទ្យាចេះវិទ្យាសាស្ត្រប៉ុន្តែឲ្យតែឃើញពាក់ហ្នឹងស្មានថាគ្មានដឹងខ្យល់អីតែរឿងតែអារឿងហេតុផលជីវិតហ្នឹងមានដឹងតែអូវាល្ងឹតឈឹងបាត់ហើយហើយថ្មនិយាយចឹងទៅមិនបាច់ផ្ទុញឲ្យថ្មនេះលោកឯងទៅចេះស្អីថាអត់ចេះអីទេគឺមុខវិជ្ជាខាងក្រៅហ្នឹងក៏អង់គ្លេសនិយាយមិនតាន់ត្រង់ជ្រុងប៉ុន្តែបើហេតុផលនៃសេចក្តីសុខដឹងច្បាស់មិនបាច់យកគ្រូណាមកផ្លុំឲ្យថ្មនេះតាំងពីយល់ច្បាស់មកគ្រូទេបំភ័យថ្មម៉ាមដែលទៅញាប់ញួរជាមួយនេះដោយកាលនៅមុនកើតវត្តមនីរតន៍2ឆ្នាំកាលនោះញាតិញោមមកទៅបញ្ជូលគ្រូអីណាថាអាត្មាហ្នឹងវាបាក់សាវត្តអាត្មាមិនចេះពាក្យបាក់សាវត្តហ្នឹងនៅស្រុកអាត្មាគេហៅបារមីវត្តអីនៅពោធិសាត់ហ្នឹងគេហៅបាក់សាវត្តធ្វើឯតលតែនិមន្តប្រសងស្រោចទឹកឲ្យហើយប្រសងហ្នឹងតលតែប្រសាលើអាត្មាជាលោកចាស់បើមិនចឹងទេគ្រូថ្នាក់ញាតិញោមគាត់អាត្មាក៏មិនតាន់បានបរៀនធម៌អីដែរកាលនោះឆ្នាំសកលឆ្នាំ2000 2001ទៅបរៀនទៅលោកបរៀនបល័យបរៀនអីហ្នឹងគាត់មកនិមន្តឲ្យស្រោចទឹកគាត់និមន្តព្រះអង្គអនុគុណហ្នឹងមកស្រោចទឹកឲ្យទៀតអប់ទឹកឲ្យអីឲ្យដាក់មុខគាត់ហ្នឹងអនុគុណលោកនៅវត្តមួយគ្នាហ្នឹងអប់ទឹកអប់អីឲ្យមុនលោកមកគង់ចេះតែមកវអាត្មាឲ្យទៅចុះទៅទទួលទឹកមុនមិនថាញោមឯងស្រោចខ្លួនឯងអាត្មាត្រូវការពេទ្យអាត្មាដឹងអាត្មាឈឺពោះមានបញ្ហាក្នុងពោះហើយទេពេទ្យគង់ទៅហៅវាប៉ិនឲ្យលោកតាស្រោចសិនអាត្មាអត់ទៅលោកតាទៅគង់ចាំនៅហ្នឹងឯង
ឯតាំងចិត្តច្បាស់តាំងវានឹងមកច្បាស់ហ្មងថាទេបើវាច្បាស់ម្លឹងហើយនៅតែជឿអញ្ចឹងទៀតឲ្យវាងាប់ទៅចុះបើសិនជាមិនស្រោចស្រាប់តែខ្មោចនឹងមកហ៊ានកាច់ឲ្យងាប់មែនងាប់ទៅងាប់ទៅអត់ទៅមិនមែនជាចេះរឹងរូសអីទេបើយើងច្បាស់ចេះទៅហើយនឹងយើងច្បាស់ក្នុងចិត្តចេះហ្មងច្បាស់ចេះហ្មងជំងឺវាកើតពីហេតុអីយើងដឹងហ្មងហើយឲ្យយើងទៅបលំបកៅអញ្ចឹងទៀតហើយតាំងចិត្តថានិយាយរឿងពិតប្រាប់បរិស័ទតាំងតែពីនឹងមកថាបើសិនជាត្រូវខ្មោចធ្វើងាត់ក៏ធ្វើទៅអីឥឡូវហ្នឹងបើយើងគិតចាណាមើលមិឆាទិដ្ឋិហ្នឹងបើលោកអ្នកផ្ដល់ឲ្យថាចឹងចុះលោកទៅច្រើនអ្នកផ្ដល់ឲ្យស្រោចទឹកឲ្យមានន័យថាឲ្យគេមានមិឆាទិដ្ឋិចងរបស់ឲ្យមានន័យថាបំពាក់លងងឲ្យគេមានឲ្យភ្លឺណាភ្លឺគឺតែនិយាយហេតុផលហេតុការណ៍ណានិយាយហេតុផលវាធ្វើឲ្យមនុស្សកើតបញ្ញាហើយតែមិននិយាយហេតុផលឲ្យស្ដាប់ឲ្យមនុស្សជឿថាអានឹងមានសេរីសួស្ដីអានឹងកើតល្ងងអញ្ចឹងលទ្ធផលវាអញ្ចឹងយូរយូរគ្រូបោកចេញមកផ្អើលទៅជឿពេញប្រទេសហើយជាអនុមគ្នាបន្ទោសទៅអូទៅជឿអីល្ងងហ្នឹងមានណាអ្នកឲ្យបោសសត្វល្ងងយើងនឹងអ្នកអស់គ្នាហ្នឹងអ្នកស្រោចទឹកហ្នឹងអ្នកចងកថាហ្នឹងអ្នកធ្វើអីទាំងអស់ហ្នឹងអ្នកធ្វើឲ្យបោសសត្វយើងល្ងងពួកអត់បានបណ្ដោះពូជបញ្ញាឲ្យគាត់ដល់អត់បណ្ដោះពូជបញ្ញាឲ្យគាត់គេបោកទៅទៀតយើងមកចាំមិនណាថាទៅទុបអ្នកបោកមិនបើយើងអត់នាំគ្នាប្រឹងពលរបស់យើងអ្នកនៅចិត្តយើងអត់យល់ហងអូនេះម្ចាស់សំណួរឆ្លើយថានៅរស់ឥឡូវតសំណួរទៅទៀតថាធ្វើម៉េចដូចអាត្មាថាអញ្ចឹងអានឹងពុទ្ធសំដែងហើយអាត្មាក៏នៅយកមកបយលបន្ថែមយើងពិចារណាមើលដូចថ្ងៃមុននេះឬសំលេងខ្សោយអំផោ123ហៅមានបងបាសការម្នាក់ហ្នឹងគាត់សួរថ្ងៃមុនឲ្យអាត្មាសន្យាថាឆ្លើយឲ្យគាត់ប៉ុន្តែបានឆ្លើយយប់វាខុសគ្នាឥឡូវឆ្លើយតាមហ្នឹងទៅចុះឯគាត់ថាមានសាច់ញាតិគាត់នៅណាដូចនៅបារាំងហីមិនដឹងទេយីសពអត់ល្អសោះដល់យីសពមិនល្អអញ្ចឹងដាក់
ដូចដាក់បញ្ជាតែមិនជាទេគឺថាពឹងពាក់គាត់ឲ្យគាត់រកដំណោះស្រាយទៅឲ្យគាត់ទៅរកគ្រូឯណាដើម្បីធ្វើឲ្យវាបាត់អាយសពអាក្រក់នឹងទៀតយើងមើលសន្តានចិត្តគាត់អញ្ចឹងសួរថាគាត់មានសម្មាទិដ្ឋិដែរក្រណីយសពសោះហ្នឹងធ្វើដូចរឿងមែនតែនអញ្ចឹងតារឿងមែនតែនហ្នឹងគួរតែកើតវាមិនទាំងកើតផងទម្រាំតែអាយសពទីហោជើងកាមមេឃខ្មៅហូរភ្លៀងអត់ភ្លៀងជើងកាឡានកឡាប់ថាងាប់វាមិនទាំងងាប់អាមែនហ្នឹងវាជើងកាវាមិនអីផងណាហើយដល់អាយសពរឿងចាប់មិនបានផងយកមកធ្វើរឿងភ័យហើយភ័យគេឯងឲ្យរកគ្រូឲ្យបានធ្វើម៉េចអូចង្រៃចេះអញ្ចឹងយើងគិតមើលបានទទួលពលឺអីពីប្រពុតទេវាអត់មានរឿងដូចសម័យព្រះអង្គគង់នៅអញ្ចឹងប្របាទបសេនតិកោសលឆ្លាញ់ប្រពន្ធគេស្រីស្នំរាប់រយហ្នឹងវាមិនឆ្អែតអញ្ចឹងនេះដេកមិនលក់ទៅវាលឺសំឡេងអីខ្លាំងខ្លាំងប្លែកមកទៅឡើងភ្ញាក់កញ្ញាកដាលយប់ហ្នឹងក៏ឲ្យគេទៅរោហោអឺហោរាប្រចាំនគរហ្នឹងតែមិនអត់ដឹងទេក៏មិនដឹងមិនដឹងថាជាសំឡេងស្អីប៉ុន្តែបើឆ្លើយថាមិនដឹងវាមិនសមឋានៈជាហោរាពរាជាហើយបើពរាជាភ័យម្លោះហើយវាទាល់តែធ្វើកំងឲ្យវាធ្ងន់បន្តិចដើម្បីកាត់គ្រោះឃើញនេះហោរាគាត់ល្ងឹតខ្លួនគាត់ហ្នឹងប៉ុន្តែគាត់ឲ្យអាល្ងឹតទៅគេទៀតហ្នឹងឃើញទេនឹងគាត់ឲ្យធ្វើម៉េចឯងអូពរាជាមានគ្រោះធំហើយងាយណាស់មនុស្សជួបអីផ្លែកផ្លែកហើយមកជួបគ្រូបោកហ្នឹងគឺគេងាយនឹងបំភ័យហើយណាកំងមកប៉ុន្តែនោះកំងហ្នឹងដូចជាមិនកំងយកខ្លួនគាត់ទេប៉ុន្តែធ្វើអីឲ្យអស់ចាដើម្បីដោះទុកហ្នឹងឲ្យវារួចខ្ញុំមិនណាថ្មចាំមិនអស់ហើយប៉ុន្តែដូចជាមួយមុខ100ដូចគោ100ក្បីសេះ100ជាម100ហើយមានក្មេងប្រុស100ក្មេងស្រី100យកមកកាត់កបូជាយ៉ាញ់ថ្វាយព្រះអាទិទេពថ្វាយព្រះព្រំហ៎ពួកនោះពួកហិណ្ឌូមានឯប្រហែលថ្ងៃដើរចាប់មក100គ្រប់ទៅមុខចឹងទៅដើម្បីបូជាយ៉ាញ់ឲ្យវាបាត់ចង្រៃឬសំលេងហ្នឹងវាចង្រៃណាស់ពេលយប់ហ្នឹងឃើញទេសំឡេងមានអីចង្រៃយើងសិក្សាបរមត្ថធម៌ច្បាស់ណាស់សំឡេងវាអត់មានអីចង្រៃទេជាអព្យាកតៈធម៌នឹងសំឡេងប្រែតក៏ដោយសំឡេងរក់ក៏ដោយសំឡេងតៅវ៉ៅក៏ដោយសំឡេងអះខ្លែងស្រាក់ក៏ដោយរួចចង្រៃនៅក្នុងសំឡេងនឹងវាអត់មានព្រោះធម៌ដែលនាំឲ្យកើតសុខទុក្ខវាទល់តែជាកុសលាឬក៏អកុសលាអីសំឡេង
កណ្ដាសំឡេងសោះទៅភ័យថាវានាំឲ្យកើតទុកអញ្ចឹងអញ្ចឹងបានយើងជាភ័យគេដាក់ទនេយដាក់អីជាភ័យខឹងវាអត់អត់ទេបើសិនដាក់ទនេយអីត្រូវនោះម៉ែដាក់ទនេយអឺអាអ្នកមានអឺអាសេដ្ឋីអឺអាកុងសេដាក់ទនេយទៅអញ្ចឹងអស់ទៅបើមាត់ម៉ែប៉ាកែខ្លួនប៉ាកែស្អីយើងផ្អើលឺវោវាស់ចឹងទៅលើដល់នាងមាលិកាជាមហេសីជាស្រីសំណប់បោះព្រះរាជាប៉ុណ្ណានឹងឆ្លាតនាងនឹងឆ្លាតស្ដាប់ធัวយល់ដល់ពេលចឹងទៅក៏សួរព្រះស្វាមីហើយសំលេងអីញេរញាក់យំអើងកងពេញទៅនឹងបានស្វាមីប្រាប់រឿងគ្រប់សពចឹងទៅថាចាប់យកមកបូជាយ៉ាញ់ដើម្បីឲ្យវាអស់ចង្រៃនាងនឹងវាស្លុតចិត្តពេកទៅថាតំងស្ដេចអន្តពាលនេះថាចឹងតំងអីវាល្ងឹតឈឹងម៉េះអីបានពីណាឲ្យយបល់ឲ្យធ្វើអញ្ចឹងហោរាប្រចាំវាំងណាអឺហើយពពុតនៅឲ្យតឡាងទៅជឿមនុស្សកុហកអញ្ចឹងទៅជឿមនុស្សល្ងងអញ្ចឹងកានេះរងថ្ងៃដូចយើងរងថ្ងៃនេះយើងប្រាថ្នាជួបពពុតធ្វើអីបើទៅរត់ទៅស្រោចទឹកអញ្ចឹងប្រាថ្នាជួបពពុតធ្វើអីពពុតបរៀនដើម្បីឲ្យបាត់អានោះឲ្យបាត់អាស្រោចទឹកឲ្យបាត់អាចងខ្សែឲ្យបាត់អាជំនឿយន្តកថាហ្នឹងពពុតបរៀនឲ្យបាត់អាហ្នឹងណាអីយើងជាចុងក្រោយប្រាថ្នាកើតជាតិណាណាសូមឲ្យបានជួបពពុតប៉ិនអារបៀបធ្វើរបស់យើងដើរផ្ទុយទៅពីប្រពុតរហូតអានេះដូចបងស្រឡាញ់អូនសញ្ជាតិក្រោយចាំជួបគ្នាអាហ្នឹងវាអត់មានធ្វើអីគឺត្រូវការអីត្រូវការប្រកបថ្លៃផ្ទះថ្លៃទៅដោះអីអត់ហួរលុយយកមកការទេស្រឡាញ់អូនណាគ្រប់គ្រប់ជាតិណាអូនបើជាតិហ្នឹងបានហើយចុះមានអញ្ចឹងហ្នឹងឯងប្រពុតហាមអីយើងទៅធ្វើហ្នឹងប្រពុតបង្ហាញអីអត់នាំគ្នារៀនហើយចង់ទៅជួបព្រះអង្គធ្វើអីជប់ក៏លុបចោលអាពាក្យចង់ជួបព្រះហ្នឹងមិនបាច់ជួបព្រះអង្គក៏មានតែព្រះអង្គឲ្យស្អីក្រៅពីឲ្យសេចក្តីពិតហ្នឹងដែរហ្នឹងចឹងពីយសពហ្នឹងរហូតដល់វាឃើញវាឮផ្ទាល់អីចឹងទៅយល់ថាស្អីចឹងទៅបាននាងនឹងនាំទៅជួបព្រះសម្មាសម្ពុទ្ធមកវងសំដែងពីអាសំលេងពួកនរកពួកអីហ្នឹងវាស្រែកទៅវានោះទៅប៉ុន្តែវាស្ងាត់យប់ចឹងទៅហើយណាមួយវាជាប់ពាក់ព័ន្ធជាញាតិក្នុងសង្សារវត្តអីផងទៅក៏វាឮទៅមិនមែនឮគ្រប់គ្នាទេឮតែស្ដេចនោះពួកខ្លះធ្លាប់ប្រព្រឹត្តអាក្រក់នេះមួយនោះមួយវាបដិសន្ធិអញ្ចឹងទៅបានស្ដេចនឹងភ័យរឿងអំពើបាបរបស់ខ្លួនឯងហ្នឹងទៅស្ដាប់រឿងពិតទៅក៏ខំប្រព្រឹត្តល្អទៅវាមានលឺសំឡេងអីទៀតមានចង្រៃអីទៀតវាអត់ទេយល់សពដូចគ្នាអញ្ចឹងណាទោះបីយល់សពហ្នឹងវាកើតពីស្អីក៏ដោយបុព្វហេតុនៃការយល់សពហ្នឹងវាមាន4មានកម្មនិមិត្តឬក៏បុព្វនិមិត្តមានទេវតានិមិត្តឬក៏ម្យ៉ាងទៀតនោះវាមកពីសុខភាពរបស់យើងវាមិនល្អដូចខ្ញុំកណ្ដាលកាលមើលទៅអាមេរិកលើកក្រោយនេះចុងក្រោយសឹងនៅវត្តសង្ឃារាមសង្ឃារាមឃើញតែខ្មោចមួយជាន់
ប៉ណ្ដឹងឯងថាខ្លួនឯងមិនដឹងថាវាអត់មានខ្មោចណាចន់ទេប៉ុន្តែរកទំនុកថាហេតុអីបានអញចេះលក់ហិតឃើញទៀតលក់ហិតឃើញទៀតតែវាមិនចឹងរកមូលហេតុខ្លួនឯងប៉ុន្តែអត់មាន feeling មួយថាស្អីមកចន់ទេដឹងថាខ្លួនឯងធ្វើអីមួយដែលវាមិនត្រូវទំនងដេកវាមិនត្រូវទៅនងឯងបើចេះតែអញ្ចឹងដល់គិតចានណាអូមកវាខ្នើយខ្ពស់ពេកខ្នើយហ្នឹងវាខ្ពស់ហើយដាក់ទៅវាលឹងកងប់ក្បាលក្បាលហ្នឹងដូចចឹងតាមវេជ្ជសាស្ត្រគឺកាលណាយើងកើយវាកងប់កអាជីបចរហ្នឹងវាដើរអត់ស្រួលទេទៅដល់ក្បាលហ្នឹងវាអត់ស្រួលអាឈាមវារត់អត់ស្មើអញ្ចឹងវាស្ទះវាបត់សរសៃទៅវាធ្វើឲ្យចិត្តហ្នឹងវាល្វើល្វែងនឹកឃើញស្អីផ្សេងផ្សេងហ្នឹងតាដកដកខ្នើយនឹងចេញបាត់អាផ្សែងពោះគោយកមកកើយរៀងរៀបបន្តិចទៅក៏សឹងលក់ទៅលែងឃើញខ្មោចជាន់អីទៀតតាអាហ្នឹងវាមកពីសុខភាពយើងនឹងជាងកាលដោយសារអាប្រព័ន្ធ system ក្នុងរាងកាយរបស់យើងនឹងវាដើរអត់ស្រួលក៏ឲ្យយកសពជាងកាលមកពីចិត្តល្វើល្វាយសរុបមកទាំង4ហ្នឹងដោយសារមានធម៌មួយដែលនៅយកសពហ្នឹងគឺឧទ្ធចៈឧទ្ធចៈរវើរវាយអញ្ចឹងបានព្រះអរហន្តលែងចេះយសប់ហើយព្រះអរហន្តព្រះអរហន្តអស់អស់ឧទ្ធចៈហ្នឹងជប់គ្មានស្អីមកបយលសពលោកឬក៏លោកយសប់ឃើញស្អីទៀតអត់ទេសរុបមកយសប់ជារឿងខាងក្រៅទាំងអស់ហើយវាបង្កើតឡើងដោយមនោសុបិនៈមនោទ្វេរវិថីហ្នឹងអត់មានអីទៅគូឲ្យយើងខ្វល់ខ្វាយទេ dream just a dream កណ្ដាថាអ្នកខ្លះគេសង្កេតមើលទៅដឹងខ្លះខ្លះចឹងទៅទេតាមការសង្កេតតាមការអីរបស់គេវាមិនជាត្រូវទាំងអស់ប៉ុន្តែគេថាវាត្រឹមតែជាយសប់អាត្មាធ្លាប់តែពីក្មេងឈឺនៅពេលអត់ស្រួលខ្លួនពេលហ្នឹងយសប់ឃើញក្បីជុលគ្នាដល់ឃើញក្បីជុលគ្នាយូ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 ទៅអាហ្នឹងយល់សពហើយណាដំបងយល់សពទៅយូយូទៅឃើញក្បីនឹងខ្លាយជាមនុស្សហូបជិតទៅជុលគ្នាហើយលះហែករយះរយាយអស់ភ្ញាក់ដល់ភ្ញាក់មើលទៅក្នុងទីងឹតអត់បានទេឃើញអាដុំខ្មៅនឹងវល់មកហើយឃើញស្អីជុលគ្នាទៀតណាដល់មើលទៅភ្លើងបានអត់អីបន្តិចទៀតមិនមានស្អីមកគឺសុខភាពរបស់យើងហើយការសម្មាសម័យរបស់យើងដល់ពេលដាក់ថ្នាំទៅវារៀងតិចខ្លួនទៅក៏លែងឃើញអានឹងទៅឥឡូវរឿងយល់សពខ្ញុំកណាអាត្មាមិននិយាយច្រើនទេថាយល់សពក្រន់តែជាយល់សពបើវាពិត 100% នោះគេមិនហៅថាយល់សពទេនិយាយថាអូរឿងទាំងឡាយដូចយល់សពកាលណានឹករឿងយល់សពមានន័យថាវាក្រន់តែជានិមិត្តថ្ងៃនិមិត្តឡើងរបស់វិថីចិត្តប៉ុណ្ណោះទោះវាក្នុងទ្រង់ត្រីណាក៏ដោយប៉ុន្តែវិធីសាស្ត្រដែលកាត់បន្ថយការយល់សពច្រើនឬក៏យល់សពមិនល្អអានឹងមានប៉ុន្តែថាយល់សពឲ្យទៅរកកាត់គ្រោះអីអានឹងគ្មានទេជម្រាបចឹងណាអាត្មាបាយាទៅចប់ដល់ម៉ោងសឹងទៀតហ្នឹងបានប្រាប់អីឆ្លើយពួកគេមុនសន្យាថាប្រាប់ហើយញោមម្ចាស់សំណួរគាត់ក៏យកជ្រៅដែរពេលដែលយល់សប់ហើយត្រូវធ្វើយ៉ាងណានោះ
្មានទេយសពហើយគឺយសពហើយហើយវាចប់ហើយប៉ុន្តែវិធីសាស្ត្រធ្វើយ៉ាងណាកុំឲ្យយសពអក្រក់ឬក៏កាត់បន្ថយការយសពអានឹងមាននឹងមានហូយសពវាពាក់ព័ន្ធនឹងផ្លូវចិត្តមកពីចិត្តនឹងវាអត់សម្រាប់បើវិសពនឹងអញ្ចឹងបានក្នុងធัวលោកវិភាកថាតើគណៈពេលយល់សពនឹងឈ្មោះថាដេកលក់អត់ជាធម្មតាយើងថាបើដេកមិនលក់មិនហៅយល់សពមិនមានយល់សពប៉ិនធាតពិតគណៈយល់សពមិនលក់ទេក៏មិនភ្ញាក់ដែរអញ្ចឹងមិនលោកប្រើពាក្យថាលក់ក៏មិនមែនមិនលក់ក៏មិនមែនវានៅពេលប៉ាល់ពាក់កដាលប្រៀបដូចស្វាដេកអញ្ចឹងបានកាលណាយើងយល់សពច្រើនដេកច្រើនក៏អត់ឆ្អែតដែរព្រោះខួរក្បាលយើងអត់បានសម្រាកចិត្តវិថីចិត្តហ្នឹងវាអត់បានសម្រាកវាអត់ធ្លាក់ទៅសម្រាកក្នុងប្រវាំងហ្មងណាដូចម៉ាស៊ីននេះវាក្រណាក្រងទីវាអត់ឲ្យលុតឬក៏ថាវាក្រណាចុះហ្គែមកបន្តិចតែប៉ុណ្្នឹងវាអត់បានសម្រាកអញ្ចឹងវាអត់បាត់ក្តៅទេមានវិធីសាស្ត្រច្រើនដែលធ្វើឲ្យមិនយល់សពច្រើនឬក៏មិនយល់សពអាក្រក់តាមវេជ្ជសាស្ត្រក៏គេនិយាយច្រើនដែរពាក់ព័ន្ធនឹងសុខភាពដ៏ច្រើនតាំងពីការហាត់ប្រានតាំងពីប៉ុណ្ណាហាត់ប្រានកុំហាត់ប្រានមុនដេក2ម៉ោងមុនដេកហ្នឹងមិនឲ្យហាត់ប្រានទេខ្លាចដូចថារាងកាយយើងវាធ្វើការសាច់ដុំវាកម្រើកទៅវាអត់ស្រួលខ្លួនពេកដេកទៅក៏យល់សពមិនល្អដែរពាក់ព័ន្ធនឹងម្ហូបចំណីដែលវាសំគាល់ដល់សុខភាពរបស់យើងឥឡូវមិននិយាយតាមវេជ្ជសាស្ត្រទេនិយាយតាមផ្លូវចិត្តរបស់យើងមានវិធីសាស្ត្រច្រើនដែលធ្វើឲ្យចិត្តស្ងប់កាលណាចិត្តស្ងប់យើងសពមិនអាក្រក់ទេឬក៏មិនយល់សពផងនិយាយមែនតើគឺសមាធិសមាធិហ្នឹងគឺជារឿងមួយដែលធ្វើឲ្យចិត្តហ្នឹងសម្រាកប៉ុន្តែមានប្រភេទច្រើននៃការចម្រើនវាមិនមែនថាយើងត្រូវធ្វើដូចគ្នាទាំងអស់ទេហើយបើយើងសម្បូរដោយការភ័យខ្លាចសមាធិដែលល្អបំផុតគឺមេត្តាសមាធិមេត្តាការចម្រើនមេត្តាភាវនាឧបភាកច្រើនការដែលភ័យខ្លាចហ្នឹងក៏នាំឲ្យកើតការយល់សប្តិហ្នឹងដែរយល់សប្តិមិនល្អទៅក៏ភ័យខ្លួនឯងចេះចុះចេះចុះហើយនិយាយសរុបមែនតេនមកវាគ្មានអីក្រៅពីខ្លាចងាប់ហ្នឹងទេតែជាតែភ័យចង់ឲ្យទៅរកគ្រូរកអីហ្នឹងតែមួយហ្នឹងហើយខ្លាចងក់នោះមកវាស្អីតែវាមកពីតណ្ហាជាប់ជាពាក់នឹងជីវិតនឹងខ្លាំងហើយមើលវាជាជាប់ជាពាក់អានោះមកវាមោហៈវាមិនដឹងរឿងពិតគឺវានៅតែនឹងវិលនៅតែនឹងវិលនៅតែនឹងឯងតែក្នុងលោកនេះគ្មានវិណាបោកយើងក្រៅពីខ្លួនយើងទេតែយើងដឹងការពិតទៅវាគ្មានស្អីភ័យរឿងត្រឹមតែមកយល់សពនឹងទេអត់ទេឥឡូវប្រាប់វិធីមួយចុះបើកើតអង្កើតអាហ្នឹងតាម
គុលដែរណាវាមិនត្រូវទាំងអស់ទេដូចជាមេត្តានុសតិខ្លះក៏ចម្រើនពុទ្ធានុសតិឬក៏ស្អីមុននឹងដេកអីចឹងក៏បានដែរប៉ុន្តែមេត្តានុសតិល្អប៉ុន្តែយើងយល់អំពីមេត្តានឹងផងកាលណាមនុស្សយើងមានចិត្តប្រាសចាកគំនុំគំគួននៅក្នុងចិត្តចិត្តថ្លាស្អាតមិនចងពៀរមិនមានសត្រូវចម្រើនមេត្តាចង់ឲ្យសត្វដតីនឹងបានសេចក្តីសុខពេលដែលចម្រើនមេត្តានឹងគឺចិត្តនឹងវាសម្បូរដោយសេចក្តីសុខឯងដែលអាចផ្ដល់សេចក្តីសុខដល់សត្វដតីបានបើទោះជាគេទទួលបានឬក៏មិនបានប៉ុន្តែការផលិតសេចក្តីសុខនឹងវាចេញពីចិត្តរបស់យើងឧទាហរណ៍ថាមនុស្សយើងស្អប់ចឹងចាកណ្ដានឹកដល់មនុស្សស្អប់នឹងចិត្តយើងមួមងបាត់ណាឃើញណាចិត្តយើងមួមងបាត់ណាហើយមួមងអន្សំអីអន្សំភាពខ្មៅកខ្វក់ក្នុងចិត្តហ្នឹងប៉ុន្តែកណ្ដោចំនួននៅមេត្តាដោយការយល់ពោះលក្ខណៈចម្រើនមេត្តាហ្នឹងមិននៅលើមាត់ថាមេត្តានុសតិមេត្តានុសតិមេត្តានុសតិបិទភ្នែកមេត្តានុសតិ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 មិនចឹងទេគឺការសិក្សាឲ្យយល់អំពីលក្ខណៈមេត្តាមេត្តានិមិត្តសៈអុគ្គហោអុគ្គហោអុគ្គហោគឺការរៀនយកនៅលក្ខណៈមេត្តានឹងមានលក្ខណៈម៉េចឲ្យច្បាស់ឲ្យច្បាស់ថាតើមេត្តាមានលក្ខណៈម៉េចមានលក្ខណៈស្រឡាញ់ស្មោះស្មើចំពោះសត្វជាធម្មតាចិត្តយើងវាលំអៀងមានមនុស្សស្រឡាញ់មានមនុស្សស្អប់ពលលក្ខណៈមេត្តាគឺចម្រើនឲ្យវាស្មើគ្នាកុំឲ្យវាផ្អៀងកាលណាផ្អៀងវាចូលនៅក្នុងអកតិស្រឡាញ់ព្រោះស្អប់អឺស្រឡាញ់លំអៀងព្រោះស្រឡាញ់លំអៀងព្រោះស្អប់ដោះចិត្តពីកន្លែងហ្នឹងយើងមិនអាចទៅជួយបានប៉ុន្តែបង្កើតក្តីស្រឡាញ់ស្រឡាញ់រាប់អានមិនមែនស្រឡាញ់ដោយរាគៈទេលៀងជំរះវត្តមានបុគ្គលដែលយើងស្អប់ហ្នឹងចេញពីចិត្តរបស់យើងលៀងវាចេញពេលយើងស្អប់នរណាម្នាក់យើងមិនមែនឈ្នះគេទេណាយើងមិនមែនឈ្នះគេទេមានន័យថាតគេនឹងវាតាមរំខានចិត្តយើងរហូតមនុស្សនឹងអូអញស្អប់ណាស់អាហ្នឹងអញសឹងតែចង់ឮតិចវាអះជើងវាអញសឹងតែជោកដានជើងវាចោលសឹងតែថាឮសំឡេងអញបោកវត្ថុចោលតាមកំហឹងរបស់យើងនឹងយើងគិតថាយើងខ្លាំងណាស់តែមែនទេយើងចាញ់ឥទ្ធិពលរបស់សត្រូវរបស់យើងថងថាគាត់មករំខានចិត្តរបស់យើងបានយើងដេកមិនសនុកយើងដេកមិនសុខធ្វើឲ្យយើងក្តៅបានមានអីខ្លាំងចាញ់ខ្លួនឯងហ្នឹងចាញ់ទាំងគេចាញ់ទាំងខ្លួនឯងទៀតរៀនលៀងជំរះវត្តមានបុគ្គលដែលយើងស្អប់នឹងចេញពីចិត្តរបស់យើងដោយបដូរជំនួសដោយមេត្តាប៉ុន្តែមេត្តានឹងអាចចម្រើនទៅបានវាទល់តែមានលក្ខណៈពិចារណាច្រើនបដិសង្ខាពហុលីកតាមានការពិចារណាច្រើនពិចារណាម៉េចជាងកាលពិចារណាទៅលើកម្មដែលបានវិចិត្រសັດឲ្យផ្សេងផ្សេងគ្នាកម្មមណាវត្តតៃលោកោណាដូចជាឃើញមនុស្សខ្លះសម្ដីមិនល្អ
មនុស្សខ្លះធ្វើមិនសូវល្អវាអត់ដូចគ្នាដូចយើងឃើញធម្មជាតិយើងអត់ទៅមួយធម្មជាតិអញ្ចឹងយើងមិនទៅជាមួយធម្មជាតិខ្លះដើមឈើធំខ្លះដើមឈើតូចខ្លះផ្កាល្អខ្លះមិនល្អយើងអត់ទៅទាស់ចុះអាផ្កាកុលាបនេះក៏មិនដូចផ្កាថ្នោតហើយចុះអាផ្កាម្លិះនឹងមិនក៏មិនដូចផ្កាឈូកអត់ទៅទាស់មួយវាអញ្ចឹងផងឈូកទៅល្អតាមឈូកទៅម្លិះល្អតាមម្លិះទៅមនុស្សគ្រប់គ្នាសើមានកន្លែងល្អដែលយើងកប់បីអនុមោទនាកលែងមិនល្អវាកាន់តែចេះទេតែថាផ្កាម្លិះនឹងយើងមិនបាច់ចង់ឲ្យវាទៅដូចផ្កាឈូកទេកលែងមិនល្អដូចជាវារលួយវាស្អីស្អីអាហ្នឹងយើងបើយើងជាម្ចាស់សួនយើងកាត់វាចេញទៅអាហ្នឹងមិនមែនទៅឈូសពូជវាចោលទេដកតែកលែងមិនល្អចេញទៅវានៅអាកលែងល្អឯងមនុស្សយើងគ្រប់គ្នាអញ្ចឹងមានចាំបាច់ស្អប់ពូជមនុស្សអីពូជចាមហ្នឹងមិនល្អពូជខ្មែរហ្នឹងមិនល្អតែវាមែនទេវាមានចំណុចល្អច្រើនដែលយើងត្រូវចម្រើនទឹកចិត្តរបស់យើងណាឲ្យឃើញសេចក្តីល្អ នៅពេលដែលយើងចម្រើនមេត្តាហ្នឹងមិនមែនអនុគ្រោះឲ្យសត្រូវទេណាគឺអនុគ្រោះឲ្យខ្លួនឯងដកពីភាពឈឺចាប់ក្នុងចិត្តរបស់យើងហ្នឹងធ្វើឲ្យខ្លួនយើងមានសេរីភាពគំនុំគំគួនគឺជាគុកដាក់ចិត្តរបស់យើងឲ្យយើងរស់នៅក្នុងកម្ដៅក្ដៅក្ដៅយើងទៅរកគុកក្នុងនរកឯណាទៅរួចគុកពីនរកឯណាបើយើងរស់ក្នុងគុករបស់ចិត្តខ្លួនឯងរហូតហ្នឹងហើយម្យ៉ាងទៀតព្យាយាមនិយាយសប្បាយកថាសប្បាយកថាសប្បាយហ្នឹងគឺភាសាបាលីមានន័យថាកុំចូលចិត្តនិយាយរឿងដែលនាំឲ្យក្តៅរឿងអីសំបីតារឿងយើងស្ដាប់ពីគេក៏ដោយអារឿងគេដុតឲ្យក្តៅអារឿងនេះចេះអញ្ចឹងហ្នឹងកុំព្យាយាមស្ដាប់អានឹងច្រើនពូចិត្តយើងហ្នឹងប្រៀបដូចជាទឹកដែលនៅនឹងបាតឆ្នាំងរលាមហើយបាតឆ្នាំងនៅពីលើចង្ក្រានអញ្ចឹងព្យាយាមដាក់ឆ្ងាយពីចក្រានអានឹងក៏លោមងាយក្តៅតែនៅលើចក្រាននេះទឹកតិចទៀតដុតតែមួយឈឺក្តៅហើយតែក្តៅវាដុតចិត្តអញ្ចឹងចិត្តលបុះហ่ะអីរឿងអីមិនយល់សមអាក្រក់មកចិត្តលបុះរហូតអញ្ចឹងមកសរុបមកវិញមនុស្សដែលមានសមាធិល្អហ្នឹងមិនយល់សមអាក្រក់ទេប៉ុន្តែសមាធិវាមានន័យច្រើនខ្លះសមាធិខ្លះវាកើតពីមេត្តាភាវនាសមាធិខ្លះកើតពីការចម្រើនអានាបាសមាធិខ្លះវាកើតពីការពិចារណាអនុស្សតិអីផ្សេងផ្សេងច្រើនមិនសរុបមកគឺចិត្តស្ងប់កាលណាចិត្តស្ងប់ដេកលក់ក៏ស្ងប់នៅក្នុងអានិសង្សមេត្តា11នឹងមានមួយចំណុចគឺមិនយល់សប់អាក្រក់មនុស្សដែលមានមេត្តាច្រើនមិនយល់សប់អាក្រក់ទេព្រោះអត់ភ័យអត់ភ័យអត់ខ្លាចអត់បារម្ភតែអញ្ចឹងมันងាយយសអក្រក់ទេនឹង
ប៉ុណ្ណឹងចុះរឿងយសោបនឹងថាវាត្រឹមតែយសោបនឹងហើយហើយដើម្បីឲ្យបានច្បាស់លាស់នឹងរៀនបរមត្ថធម៌ខ្លះខ្លះទៅរៀនធម៌នាំឲ្យកាត់បញ្ញាខ្លះស្ដាប់ធម៌ដែលនាំឲ្យកាត់បញ្ញាខ្លះទៅវាលែងឆ្ងល់ហើយហើយសូមប្រគេនជំរាបថាធម៌ដែលនាំឲ្យកាត់បញ្ញាមិនមែនរឿងនិទានទេមិនមែនមេត្តិកាទេក៏មិនមែនធម៌តាមគម្ពីរដែរធម៌មិនកាត់បញ្ញាថាធម៌ដែលលើកមកនិយាយបញ្ជាក់ឲ្យមនុស្សចេះគិតតែវាចឹងមែនអត់ប៉ុន្តែអ្នកប្រាជ្ញទាំងឡាយទោះបីជាលោកនិយាយរឿងក៏អាចឲ្យកើតបញ្ញាបានដែរដោយព្រះសម្មាសម្ពុទ្ធពេលព្រះអង្គត្រាស់ប្រោសសត្វលោកព្រះអង្គលើកជាដកប៉ុន្តែជាដកហ្នឹងវាមិនមែននៅតែជាដករឿងបញ្ចប់ទៅអ្នកស្ដាប់នឹងយំដើតដកផងទៅអីទៅសើចទៅអីអត់ទេចុងបញ្ចប់ព្រះអង្គសម្ដែងគាថាពន់ភ្ជាប់ដើម្បីឲ្យបានទាំងបញ្ញត្តិនិងបរមត្ថនឹងជាប់គ្នាតែថាព្រះសទ្ធំជាស្គរជ័យវិញមានទាំងលោមាននឹងខ្សែរុំមាននឹងអីហ្នឹងប៉ុន្តែអ្វីដែលជាការបដោតនោះមិនមែនរឿងទេគឺគេថាចុងក្រោយហ្នឹងកន្លែងប្រកាសសច្ចៈធัวចុងក្រោយនោះប៉ុន្តែឲ្យមានជាខ្សែរឿងមនុស្សបានវាស្ដាប់ទៅវាឆាប់យល់ជាឧទាហរណ៍ហៅថាបុគ្គលិយធិដ្ឋានរួចទៅបានធម្មាធិដ្ឋានប៉ុន្តែបើសិនជាយើងគណស្ដាប់រឿងនេះបរុះណាបរុះតាគេទៅនិយាយបើរឿងចាំបាច់និយាយរឿងសម័យព្រះហើយយើងនិយាយតែរឿងសម័យឥឡូវក៏ខ្វះរឿងនេះហ្នឹងបើយើងនិយាយត្រឹមតែរឿងហើយអ្នកចេះហ្នឹងយើងគិតថាអូលោកចេះច្រើនណាអឺចាំច្រើនមែនណាប៉ុន្តែលោកចេះច្រើនណាប៉ុន្តែយើងស្ដាប់ទៅវាចេះអត់យើងហ្នឹងវាចេះអត់ចឹងបានញាតិញោមដែលច្រើនហ្នឹងពេលបយលហេតុផលពាក់ព័ន្ធនឹងជីវិតបច្ចុប្បន្នហ្នឹងគាត់យល់ថាមិនមែនធម៌ឃើញណាស្ដាប់ធម៌មួយជីវិតអត់ស្គាល់ធម៌គាត់ថាអាត្មានិយាយ1ម៉ោង2ម៉ោងរហូតធម៌មិនម៉ាត់មិនឃើញនិយាយតែរឿងធម្មតាធម្មតាហើយចុះស្អីធម៌ពពុតហ្នឹងវាមិននិយាយស្អីអាមិនធម្មតានិយាយអាធម្មតាធម្មៈប្រហែលថាធម្មតាហ្នឹងហើយយើងចិត្តទៅធ្វើឲ្យវាមិនធម្មតាទៅចាំអនបាទបារាំងថាត្រែខ្មែរថាយ៉ាប់ណាធម៌នោះគឺសាមញ្ញធម្មតាក្នុងជីវិតរបស់យើងហ្នឹងវាយើងចេះធ្វើមិនធម្មតាធ្វើឲ្យទៅជាមិនធម្មតាតែអញ្ចឹងទៅធម៌នៅឆ្ងាយហ្មងទៅចាំចិត្តងប់ចាំទៅស្ដាប់ទៅព្រោះវាមិនធម្មតានោះស្ដាប់ឥឡូវខ្លាចចឹងដែរអញ្ចឹងទៅក៏ជឿតែគ្រូបោកអញ្ចឹងទៅប៉ុន្តែកាលណាជំនឿសុបចូលទៅក្នុងចិត្តហើយងៃលៀងជំរះក្រៅពីការស្ដាប់ព្យាយាមគិតពិចារណានឹងគឺថានៅតែអញ្ចឹងឯងខ្ញុំកណាអាត្មាវាមិនមែនឃើញផ្លូវត្រូវអីតែឯងមិនមែនទេក៏មានអ្នកយល់ត្រូវទៅបើគាត់ថាអ្នកយល់ត្រូវមិនសម្បូរហើយនៅក្នុងចំណោមអ្នកដែលបានយល់ត្រូវហើយហ្នឹងក៏មិនងាយហ៊ាននិយាយអារឿងពិតហ្នឹងប្រាប់ទៀតអញ្ចឹងវាថយអស់ហ្មងអាយល់ត្រូវក៏មិនសម្បូរក្នុងបណ្ដាអ្នកយល់ត្រូវមិនហ៊ាននិយាយការពិតទៀតឯនៅសល់បន្តិចបន្តួចហ៊ាននិយាយការពិតគេស្ដាប់មិនបានទៀតព្រោះអាខុសវាទៅច្រើនវាមិនដរធាន
ហើយរឿងសម្មាទិដ្ឋិហ្នឹងខ្ញុំណាស់ថ្មបច្ចៈមកទៀតថាមិនមែនរឿងងាយបានទេនិយាយដូចសម្មាញ់អូយសម្មាទិដ្ឋិក៏យល់មែនទេបើបញ្ញាអត់កើតវាមើលអត់ឃើញដូចដូចឧទាហរណ៍យើងបិទភ្នែកអញ្ចឹងគេនិយាយថានេះអានេះពណ៌នេះអានោះពណ៌នោះស្ដាប់ទៅយល់ថាពណ៌ហ្នឹងយើងដឹងពណ៌ប៉ុន្តែបើបើកភ្នែកអញ្ចឹងមិនឃើញអញ្ចឹងឯងបានអ្នកស្ដាប់មកអាយុហើយហ្នឹងនៅតែសែនប្រេននៅតែហូតឃើញលោកប៊ូសិនអ្នកអប់រំគេទៀតចេញមកអូអាគុំសមអាយុហើយពេលអប់រំអញ្ចឹងអញ្ចឹងហ្នឹងធ្វើឲ្យតែមនុស្សកើតការជឿខុសហ្នឹងនៅតែការពាររឿងហ្នឹងឯងហើយបើយើងពាក់ព័ន្ធនឹងមានប្រយោជន៍ពពុតឲ្យយើងសម្លឹងមើលប្រយោជន៍ស្អីក៏ដែរដូចយន្តកថាឬក៏ស្អីស្អីទៅចាស់ចាស់យើងប្រើតាំងទៅពីដើមការពារស្រុកទេខ្លាប់និយាយហើយបងប្អូនយួនក៏មិនដែលចង់បានយន្តកថានេះគាត់យកតែដីតាគិតទេគេយកតែត្រីក្នុងទន្លេសាបតាគេយកតែព្រៃឈើតាទុកយន្តទុកយន្តរុំខ្មោចហ្នឹងតារបស់មានប្រយោជន៍អត់ថែសាដូចធនជ័យពិឈើសិទ្ធិយ៉ាងភ្លើងឆេះផ្ទះសិទ្ធិអោះហើយទៅយកអាណាស្រាលស្រាលអោះស្រាលស្រាលមានន័យទៅយកសបុកមន់មាសប្រៃឲ្យឆេះអស់ទៅហ្នឹងឯងចឹងថែសាថាដូចសបុកមន់សបុកមន់នៅខាន់បើអាយុនកថាដឹងទៅយកទៅធ្វើស្អីនេះជាឆ្ងល់ទោះច្បាំងដូចមិនច្បាំងទេឥឡូវចង់ច្បាំងអីគេបាញ់សិតតានិញមីស៊ីលយន់ស្អីទៅការពារបាននិយាយខ្លាំងខ្លាំងតិចហ្នឹងណាសូមអធ្យាស្រ័យប៉ុន្តែនៅតែនិយាយអញ្ចឹងបាក់ស្ដាប់បន្តិចក៏បាក់ទៅប៉ុន្តែគាត់ថាធូរនឹងវាកប់ពេកកប់ពេកហើយកប់នៅណាកប់នៅក្នុងប្រទេសអ្នកកាន់ពុទ្ធសាសនាហ្មងធួននឹងកប់បាត់ហ្មងអាកម្មវិធីផ្សេងផ្សេងហ្នឹងវាជាពពកវាជាស្បៃងងឹតបាំងមិនឲ្យវាលេចធ្លោមកអ្នកដើរតាមពុទ្ធនឹងអ្នកទំនើបមែនអីមិននឹកឆោតឆោតទេណាអ្នកដើរតាមប្រពុតណាដូចយើងបកកើតជំនឿមួយថាហើយលុយបូជាធម៌ទេសនាទៅកើតបញ្ញាអានកុហកសុតមកនិយាយមួយអ
ប្រាក់បូជាធម៌នឹងរង្វាន់លោកទេសនឹងកើតបញ្ញាបិបិមស្ដាប់ផងបើកើតបញ្ញានោះខ្មែរយើងឆ្លាតអស់ព្រោះទៅប៉ុនណាក៏រៃលុយទៅប៉ុនណាក៏រៃលុយលោកទេសរហូតណាបើចិត្តតែរៃលុយហើយកើតបញ្ញានោះឆ្លាតអស់ហើយមិនបាច់លោកគ្រូបោកចេញមកនៅតែចាញ់បោករហូតចឹងទេហើយចេញតែញយបន្តិចឈឹងបន្តិចឈឹងអីនេះឃើញគ្រូបោកចេញអស់មកហ្នឹងតាំងពីស័យតាំងពីអីមិនតែជួនណាត់ចាប់ជាតាំងពីលោកគ្រូល្ងងតាំងពីស្អីគ្រូក្មេងកាប់មុតថ្ងៃមុនតនាបាត់ឥឡូវលែងល្បីប៉ុន្តែតែមនុស្សជឿចឹងហើយពសួរមនុស្សទៅជឿទាំងអស់ហ្នឹងធ្លាប់ចូលលុយទេសនាអត់ចូលប៉ុន្តែចូលដោយជឿថាអឺអីលុយបូជាធម៌ទៅកើតបញ្ញាថាគ្មានកើតបញ្ញាទេអាត្មានោះនិយាយចឹងថាគ្មានកើតបញ្ញាដោយសារចូលលុយហ្នឹងទេគ្មានទេបើមិនស្ដាប់ពូហេតុនាំឲ្យកើតបញ្ញាមានតែ3ឯងព្រះអង្គសម្ដែងសរុបគឺមានបែកទៅច្រើនទៀតទី1គឺសោតមយៈបញ្ញាកើតពីការស្ដាប់បើស្ដាប់ហ្នឹងមានន័យថារៀនសូត្រទាំងអស់ហ្នឹងការស្ដាប់ការមើលការអានក៏ចាប់ចូលនៅក្នុងការស្ដាប់ហ្នឹងដែរព្រោះសម័យពីដើមគឺយកការស្ដាប់ហ្នឹងជាសំខាន់ហើយចន្ទាមយៈបញ្ញាកើតពីការគិតពិចារណាគិតចានាព្រោះស្ដាប់វាជាអង្គខាងក្រៅគិតជាអង្គខាងក្នុងខាងក្រៅដែលស្ដាប់ហ្នឹងហៅថាបរតោឃោសៈមានន័យថាយើងទទួលចំណេះពីអ្នកដទៃដល់ចន្ទាមយៈបញ្ញាហ្នឹងគឺជាអង្គប្រកបខាងក្នុងជាយោនិសោមនសិការៈហើយដល់ភាវនាមយៈបញ្ញាកើតដោយការចម្រើនវិបស្សនាអាហ្នឹងជាបញ្ញាមួយដែលលើសពីលោកយជនធម្មតាព្រោះលោកយជនធម្មតាប្រើបញ្ញាតែ2សតៈហើយនឹងចន្ទៈដល់ភាវនាមយៈបញ្ញានេះវាជាបញ្ញាពិសេសឃើញទៅដល់រូបធម៌និងនាមនាមធម៌ទៀតឃើញដល់ត្រៃលក្ខធម៌ទៀតអីដែលយើងបកកើតជំនឿថាបូជាលោកទេសបានបញ្ញាមនុស្សមានស្ដាប់ធម៌ណាបូជាឲ្យទៅទេអោះអញបូជាឲ្យហើយបញ្ញាកើតកើតចោះហើយគ្រូបោកសុខខ្មែរយើងបោកអត់ទំនងអីបន្តិចផងបោកឲ្យទំនងបន្តិចទៅអាត្មាមិនថាបោកវាអត់ទំនងផងជឿដែរហើយកាត់បញ្ញាស្អីចឹងអានឹងគេឲ្យលោកទេសថ្លៃរង្វាន់លោកទេសថាហ្នឹងប្រាក់ហៅថាប្រាក់បូជាហ្នឹងរង្វាន់អ្នកទេសទេដូចយើងទៅសាលារៀនចឹងវាមិនខុសគ្នាទេទៅសាលារៀនយើងមាន fee មានបង់ថ្លៃ private school បង់ថ្លៃឥឡូវទៅបង់អាសាលាមួយឆ្នាំ40,000ដុល្លារ50,000ដុល្លារមួយឆ្នាំ100,000ដុល្លារបង់ទៅបង់ឲ្យកុំរៀនទៅបើចេះកោតងាយងាយសោះហ្នឹងជាណាមួយគ្នាមានជំនឿខុសអស់ទៅអញ្ចឹងហើយបានជារឿងមានប្រយោជន៍យើងអត់សូវធ្វើទេបានថ្មថាបើអ្នកល្បីល្បីទៅទេសនាមកក្រេរាប់លានអ្នកល្បីជាកុហកក៏ដោយអ្នកល្បីជាលោកក៏ដោយដោយយល់ថាអូបានបូជាអ្នកល្បីបានបញ្ញានោះវាទៅជាចង់ទៅទៅជាអញ្ចឹងទៅចុះរឿងមានប្រយោជន៍នោះឥឡូវនិយាយបន្តិចចា
និយាយទេនិយាយច្រើនតិចរឿងមានប្រយោជន៍ដូចខ្ញុំកណាអាត្មាបកកើតឲ្យមានសាលារៀនហើយសាលារៀនវាត្រូវមានគ្រូគ្រូវាអត់ថ្លៃទេមួយខែមួយខែមួយខែហ្នឹងមិនបានគេចូលហាងម្ដងបងគ្រូបង្រៀនពុទ្ធប្រវត្តិឬក៏បង្រៀនធម៌ឬក៏បង្រៀនបាលីឬក៏បង្រៀនអីហ្នឹងទៅគ្មានអ្នកចាប់អារម្មណ៍ព្រោះអាហ្នឹងអត់ឮអ្នកនិយាយថាជួយផ្នែកហ្នឹងកើតបញ្ញាវាឮតែបូជាធម៌កើតបញ្ញាអញ្ចឹងវាទៅលោកទេសនាបានដាក់លុយហើយដល់តែឲ្យជួយប្រាក់ខែគ្រូស្ងាត់ឈឹងឃើញអត់ឃើញអត់តាមពិតណាបូជាធម៌ពិតប្រាកដណាគឺបូជាគ្រូបរៀននិយាយពីបុណ្យកើតច្រើនជាងអុលធម៌លោកទេសនាថ្ងៃតាមបុណ្យហ្នឹងទៀតនឹងបើប្រៀបពីព្រោះអីបុណ្យច្រើនវាពាក់ព័ន្ធនឹងប្រយោជន៍បុណ្យដែលធ្វើឲ្យកើតប្រយោជន៍ច្រើនហៅថាបុណ្យប្រកបដោយបញ្ញាឧទាហរណ៍គ្រូបរៀនណាយើងត្រូវយល់ពីកិច្ចការរបស់គ្រូបរៀនធ្វើកិច្ចតែងការបរៀនរាល់ថ្ងៃថ្ងៃសម្រាប់តិចថ្ងៃសម្រាប់តិចហើយក្នុងមួយថ្ងៃបរៀនប្រហែលម៉ោងនិយាយតាំងពីព្រឹកដល់ល្ងាចសកមិននិយាយឲ្យហីដូចទេសនាទេណាអាត្មាទេឲ្យអាត្មាអត់ខ្វល់ទេអ្នកទេសនាអាត្មាអ្នកទេហើយម៉ែអ្នកបរៀនផងអ្នកទេមកដឹងតែខុសគ្នាពេលបរៀនបាក់ជាងទេបរៀនលោកបរៀនអីហ្នឹងយើងត្រូវតាមដានសិស្សបរៀនឲ្យដាក់លំហាត់ដាក់លំហាត់ឲ្យយកមកកែឃើញទេឲ្យសិស្ស30 40អង្គអីចឹងយើងកែយប់អាត្រៀតមិនបានដេកអមែនកែឲ្យគូសចោលណាយកមកបញ្យលសាឡើងវិញទៀតហើយចោះទេសនាមកក្រេមកលៀន2លៀននេះមានពិបាកស្អីទៅដល់ថាយោនឹងលោកខ្លះទេសកផ្លែងជាងអាក្រមទៀតសំទោសនៃក្រមទៀតអបលៀនដែរហ្នឹងកាត់បញ្ញាស្អីកាត់បញ្ញាមែនទែនបូជាគ្រូបរៀនតាមវត្តគុំអត់គំនិតពេកវត្តមួយគណៈបកើតសាលារៀនគ្រូម្នាក់ពីរនាក់យើងចិញ្ចឹមបានហើយធ្វើពហិរអស់រាប់ម៉ឺនដុល្លារអីថ្មែមិនមែនថានឹងដោយសារគំនិតយល់ទេឥឡូវយើងយល់ធូរយកមកវិនិច្ឆ័យថាហេតុអីបើសិនជាយើងបូជាគ្រូបរៀនបុណ្យវាកើតច្រើនជាងបូជាធូរមួយក្រេនឹងទៅទៀតនោះតែបើធម៌មកក្រេនឹងធ្វើឲ្យញាតិញោមកើតបញ្ញាឈប់ជឿមង្គលភ្ញាក់ផ្អើលអាមកក្រេនឹងពិសេសណាប៉ិនថ្មមើលស្ដាប់ច្រើនក្រេវាមិនឃើញលះបងសោះណាវានៅតែស្រោចទឹកម្ដែលនៅតែកសែងយន់ដដែលនៅអំបោះក្រមដដែលបានជាថ្មថាវាគ្មានកើតបញ្ញាទេបើកើតបញ្ញាគ្មានទៅពាក់អានោះទៀតទេមានទៅពាក់អីទៀតកើតបញ្ញាមិនមែនគ្រាន់តែយសពអខ្វក់ហត់ហោនេះហោនោះយ៉ាងទេបញ្ញាវាអត់កើតប៉ុន្តែបញ្ញាផ្នែកវិនិច្ឆ័យដល់ហេតុផលអញ្ចឹងមិនកើត
បើគ្រូបរៀនយ៉ាងហោចក៏បញ្ញាចំណេះទូដោចំណេះដឹងទូទៅកាដែរឧទាហរណ៍ថារៀនថ្នាក់បឋមត្រូវរៀនប្រហែលឆ្នាំ3ឆ្នាំយ៉ាងតិចចឹងគ្រូត្រូវចំណាយនិយាយប្រមាណលានម៉ាត់ថ្មីអាណិតអាណិតគ្រូគ្រូកុំបាច់ប្រៀបត្រឹមមកអ្នកទេសនាប្រៀបតែជាមួយនឹងអាចារ្យណាឥឡូវគេឈប់ទៅពីមុនអាចារ្យមុនមុនគាត់អ្នកចេះបល័យចេះអីគាត់សឹកទៅវិញគាត់នៅបរៀនលោកបរៀនអីចឹងប៉ុន្តែបរៀនយូរទៅអត់អីស៊ីទៅលោកមានស្អីលោកនៅនៅនៅរៀននឹងលោកមានទៅដើរទេសនាអីបានហើយគាត់នឹងអត់តែជាមួយនឹងលោកដែរនឹងយូរកាលនឹងទៅហោមលោកលោកទៅហោមគាត់ពិបាករកតែអីប្រគេនលោកទៀតអះបរៀនលោកម្កាដើរធ្វើអាចារ្យគេនេះវិន័យឬក៏មិនវិន័យចំណេះដឹងដែលធ្វើឲ្យខ្លាយជាអ្នកចេះដឹងក្នុងពុទ្ធសាសនាវិន័យដោយសារអាចារ្យហើយក្នុងលោកទេមិនការទេសនាំឲ្យវិន័យប៉ុន្តែមនុស្សចង់ខ្លាយខ្លួនជាអ្នកទេសហើយនឹងខ្លាយខ្លួនជាអាចារ្យនឹងធ្វើឲ្យបាត់ចំណេះដឹងពិតពួកអីព្រោះបង្រៀនផ្ដល់ចំណេះដឹងពិតត្រូវប្រើពេលវេលាយូរដើរតណាអត់បានមួយអាទិត្យប្រហែលថ្ងៃត្រូវបរៀនផ្ដល់ចំណេះពិតហើយដើរទេសតណាក៏បានដែរលោកខ្លះលោកនិយាយយ៉ាងសង្ហាទៅបរៀនស្អីប្រាក់ខែមិនបានទេសមួយក្រេបងឃើញវិនិច្ឆ័យឃើញវិនិច្ឆ័យអត់ឧទេសនាបានលុយច្រើនជាងនៅបរៀនលោកមានបានស្អីអាចារ្យមករោងនៅពេញ50ដុល្លារតិចមករោងហើយមានចាំបាច់ប្រេប្រុងអីធូរដាលដាលសូនដាលដាលហ្នឹងមានស្អីបាក់បាននិយាយថ្ងៃនេះបើកកាយអស់ហើយគិតមើលទាំងអស់គ្នាទៅថាជាថាងលោកឥឡូវមិនដូចពីមុនអាមិនដូចបើលែងដាំអស់ហើយលែងនាំគ្នាដាំមនុស្សអស់ហើយហ្នឹងទេបើថាលោកល្បីល្បីហ្នឹងលោកបានទេសនាបានលុយបានកាក់ទៅឧបត្ថម្ភសិស្សរៀនអីក្នុងវត្តហ្នឹងក៏មិនថាដែរបើកាន់ថាឥឡូវអ្នកប្រាជ្ញកើតច្រើនពេកណាមើលប្រាជ្ញកើតច្រើនពេកហើយមកខ្លួនឯងក៏លែងចង់ឡាយចង់អីឃើញច្រើនពេកហើយអ្នកប្រាជ្ញអឺដូចមកថាអញ្ចឹងដូចចាស់និយាយថាតំណតទៅនឹងដីកាន់តដោះប្រាជ្ញកាន់តផុសធរកាន់តបាត់ឥឡូវបរៀនក៏អញ្ចឹងដែរអ្នកចេះធัวច្រើនច្រើនហ្នឹងគេមិនបរៀនយកឲ្យវាកើតមនុស្សចេះមែនតើនេះគេបរៀនយាយយាយបរៀនយាយបរៀនលោកខុសនេះមិនបានយកអស់ណាបរៀនយាយវាសបោតាខ្លាយជាលោកគ្រូហើយមិនខ្វះទេបរៀនលោកបរៀន20ឆ្នាំទៀតក៏អត់មានអីបើលោកអត់ដែរណាលោកណែនលោកមានអីអីខ្សែជីវិតបែបនេះអាត្មាធ្លាប់ដើរទាំងអស់អាត្មាដឹងហើយបានគិតមកវិញថាគ្រោះថ្នាក់ណាស់គុណធម៌បែបជាគ្រូបង្រៀននឹងកាន់តែតិចទៅហើយព្រោះមនុស្សកំពុងបែរទៅនិយាយឲ្យសាធារណជនស្ដាប់ជាងបដោះពូចពិតបដោះពូចពិតមិនបានលោកយើងសម័យវិដើមសបោអ្នកប្រាជ្ញហើយយើងគិតមើលអ្នកប្រាជ្ញមួយមួយគេរៀនប្រហែលឆ្នាំបានទៅអ្នកប្រាជ្ញកើតឬទៅទេសមួយខេមួយខេស្ដាប់ឲ្យខ្លាញ់អ្នកប្រាជ្ញកើតនេះញាតិញោមណាស្ដាប់ធัวមួយក្រេខ្លាញ់អ្នកប្រាជ្ញ
យើងអ្នកប្រាជ្ញពីដើមហៅថាអាចារ្យអាចារ្យហ្នឹងគឺជាព្រះសង្ឃគ្រូហ្នឹងដូចអាចារ្យហែមជឿហ្នឹងគេហៅអាចារ្យហ្នឹងតាំងពីនៅលោកអាចារ្យសុកផែនដីអាចារ្យពោកបោអាចារ្យនេះអាចារ្យនោះសិស្សក្នុងសំណាក់លោករៀនមួយលោកបានឆ្នាំតម្រុំคล้ายទៅជាអ្នកប្រកែមួយមួយចឹងបាននិយាយមែនតើនឹកគុណគ្រូគ្រូខ្ញុំកណាអាត្មាលាចាក់សិក្ខាបទដែរប៉ុន្តែទឹកចិត្តដូចជាលោកនឹងមិនសូវមានដូចជាគាត់មិនសូវមានជាមួយសិស្សដែលគិតគូររឿងប្រាក់ខែប្រាក់ថ្ងៃអីចិញ្ចឹមសិស្សផងបរៀនផងបើទឹកចិត្តអញ្ចឹងអញ្ចឹងវាលែងហើយលោកមិនទាំងចង់ទេសនាទេផងអត់ទាំងចង់ទៅទេសនាណាទេគាត់លោកចង់តែបរៀនសំបីតលោកលោកមិនចង់ឲ្យទៅបន់ទៅទៀននេះណាទេឲ្យតែរៀនរៀនឲ្យចេះសិនណាខ្ញុំកណាអាត្មាចាំពេលថ្ងៃមួយហ្នឹងអាត្មានៅណេនបួសក្រោយគេចូលសាលារៀនហើយធัวសោតវាមិនចេះដល់តែអាត្មាលោបទិញធัวសោតមកនៅចាំពាក្យគាត់ច្បាស់គាត់តើមើលពេលយប់លោកណារៀនលោកណាមិនរៀនបានលោកទិញធោសូតអត់លឿនទិញមេរៀនលោកស្ដីអោយជីលោកនេះទៅរៀនណាធោសុំបាយគេស៊ីបល័យបកូរណានេះមិនព្រមរៀនមេរៀនដាក់អោយមិនព្រមរៀនទៅរៀនណាធោស៊ីបាយគេនោះកាន់តែជាឆ្ងល់ជុំលោកនិយាយមិនខ្លះថាធោធោស៊ីបាយគេយ៉ាធោសោតទៅទៅបន់ទៅទៀនធោស៊ីបាយគេអានោះហើយយើងឥឡូវហ្នឹងវាចេះតែអញ្ចឹងចេះថាធោស៊ីបាយគេហ្នឹងធោមែនតេនសម្រាប់ប្រតិបត្តិសម្រាប់បំភ្លឺមនុស្សឲ្យវាភ្លឺស្វាងហ្នឹងវាមិនសូវមាននឹងមិននិយាយទៅថាឈប់ឲ្យមានលោកទេសនាទេទេនៅតែទេអញ្ចឹងទៅប៉ុន្តែថាយើងមើលសមិទ្ធផលដែលយើងទទួលបានមកវិញតើអ្នកដែលចេះពិតប្រាកដនឹងមានប្រមាណភាគរយប្រទេសគឺយើងប្រៀបធៀបនឹងប្រទេសដែលអភិវឌ្ឍគេឈប់រៀនតាមក្រមដើមឈើគេរៀនតាមសាលាគេឲ្យមានពេលវេលាមានវគ្គមានអីត្រឹមត្រូវទេសនាតាមបនក្រងកំដររោងបនទេគណៈជាផ្លូវគំនិតមួយតែយើងអាត្មាឥឡូវវាខ្ជិលទៅទេឥឡូវខ្ជិលញាតិញោមមុនទៅអីដូចមិនចង់ទៅវាឃើញដែរដែរពេកនិយាយដូចចាក់ទឹកដាក់អាសីប្រហោងអញ្ចឹងសុខចិត្តអង្គុយនិយាយអញ្ចឹងពួកអីពួកអ្នកមុនទៅនឹងមានតែពីររឿងឯងទី1បានលោកល្បីទៅគាត់អមុខមាត់គាត់ទៅធាត់ដាក់ទូទោះអីទៅបងពីយល់ថាគាត់នឹងបានបុណ្យធំហ่ะមានសេរីសួស្តីយល់អញ្ចឹងនឹងទល់តែអ្នកចង់ស្ដាប់មែនទេមិនទៅឡើយ
មុននេះទទួលមួយនៅម្ដុំណាទេនេះស្អែកខាងស្អែកទៅមួយបរិស័ទថ្មីក៏មិនដែលចេះស្ដាប់ចេះអីក៏ស្ដាប់តាម YouTube ហើយក៏សួរធ្វើចង់ប្រគេនចង្ហាន់ម្ដងហើយចង់ស្ដាប់ធម៌ផ្ទាល់មានបញ្ហាផ្ទាល់ខ្លួនចង់ស្ដាប់ថាធម៌ដោះស្រាយឲ្យគាត់មិនឬចឹងទទួលភ្លាមហ្មងពុំនឹងចង់ចេះតែចង់ចេះចង់ដឹងមកទៅហើយបរិស័ទថ្មីទេថ្មីអត់ចេះនឹងនិយាយមួយអាត្មាថាលោកនឹងមិនហ្មងធ្វើមិនខ្លះអីមិនខ្លះអាត្មាថាស្រួលណាស់ចង់ធ្វើឲ្យត្រូវធ្វើតែតាមព្រះឲ្យបាយតែមកចំអែតមកអួយស្ដាប់ធួតចប់ប្រាប់ចឹងថ្ងៃមុនថាកុំធ្វើអីច្រើនតែមកចំអែតមកឆ្អែតហើយអួយស្ដាប់ធួតតែចប់មិនបិបិបប់ច្រើនឲ្យតែចង់ដឹងឲ្យតែចង់យល់ស្មើទៅមិនលើកកម្មវិធីបុណ្យមនុស្សរាប់ពាន់អ្នកមកអួតអាត្មាថាអូអានឹងបុណ្យធំមែនទេមែនចឹងមកទេឆ្អែតតែមនុស្សបុណ្យច្រើនរាប់ពាន់អ្នកហ្នឹងនឹងខ្លះកាន់តែចង់មកមើលមុខហ្នឹងមិនបានប្រយោជន៍ស្អីហេតុតែកាលណាតែចង់យល់មែនទែនម្នាក់ក៏ទៅដែរណាដូចគ្រួសារហ្នឹងថ្ងៃអាទិត្យហ្នឹងដីគាត់ជំនឿចិត្តអូស្ត្រាលីទេហើយគាត់តែឯងទេហើយមិនបានថ្មទទួលថាតែចង់ដឹងតែចង់ចេះពិតប្រាកដថ្មទៅមិនបើថាយកថ្មទៅកំដរវិធីបុណ្យនេះមិនបាច់វាគ្មានតម្លៃស្អីទេថ្មហ្នឹងវាលមោមកទេឡើងតាំងពីកនៅនិយាយឮស្រួលឡើងលែងចង់ឮហើយប៉ុនស្រែកទៅដូចវាមិនឮសោះចឹងអ្វីដែលខ្ញុំកណាអាត្មាចង់និយាយប្រាប់ញាតិញោមឲ្យញាតិញោមជួយគិតមើលថាព្រះអង្គសំដែងអីក៏ដោយធម៌84000បឋមខណ្ឌគឺត្រូវទាញប្រយោជន៍ធ្វើម៉េចឲ្យប្រយោជន៍រស់របស់យើងនឹងមានប្រយោជន៍ចង់ពិតក្នុងកពីមិនក៏ដោយបើអត់ប្រយោជន៍មិនបាញ់ទេវាអត់ត្រូវព្រោះពាក្យសំដែងត្រូវនិយាយនឹងវាមានពាក្យពិតមានប្រយោជន៍និយាយដោយមេត្តាចិត្តចង់ឲ្យគេយល់មើលបុគ្គលមើលកាលពេលវេលាពាក្យត្រូវប៉ុន្តែខុសកាលពេលវេលាមានប្រយោជន៍ស្អីវាប្រយោជន៍ទេដូចថ្នាំអញ្ចឹងថ្នាំទឹកក៏ដោយបើវាមានតែក្នុងបញ្ជីអត់បានយកមកផឹកផងថ្នាំទឹកចាញ់ថ្នាំអាចផ្សាយដែលយើងលេបផងធូរក៏ដោយចង់ឲ្យនិយាយធូរអីប្រពុតថាប្រមាណជាន់ក៏ដោយបើនិយាយប្រុសទៅធូរហ្នឹងទៅប៉ុន្តែយើងយកមកប្រតិបត្តិវាអត់កើតខ្លះទៀតមិនចាំបាច់ថាតលប្រតិបត្តិប៉ុន្តែយើងឲ្យទៅយើងយល់ត្រូវយកប៉ុណ្្នឹងមិនបានផងយកមកនិយាយទៅស្អីអាត្មាឥឡូវញាតិញោមសួរថារឿងនេះរឿងនោះអាត្មាមិនចាំទេបើសំណួរសួរអាត្មាថាអឺបុគ្គលនេះសម័យព្រះហ្នឹងធ្វើអីហើយវិមុនធ្វើអីបានអញ្ចឹងអាហ្នឹងមិនបាច់សួរឥឡូវហ្នឹងហាមួយចាស់អាត្មាមិនចាំទេដូចហត់ខួរក្បាលទៅចាំអារឿងអញ្ចឹងអញ្ចឹងតែរឿងរបស់មនុស្សសោះសម័យណាក៏មានរឿងដែរមនុស្សប្រវត្តិប្រពុតអាហ្នឹងយើងគប្បីចាំដែរគាត់ថាបើរឿងសាវៈនេះសាវៈនោះឈ្មោះនេះឈ្មោះនោះធ្វើនេះធ្វើនោះថាធ្វើស្អីក៏ដោយវាគ្មានស្អីខុសពីកុសលនិងអកុសលនឹងទេវាគ្មានអីចម្លែកទេអត់មានអីចម្លែកទេអាត្មាអត់
ឡែងយកខួរក្បាលទៅចាំអារឿងចឹងចឹងហ្នឹងឡាមើលសភៅអីរឿងខាន់មើលកំដរចិត្តចឹងទៅចូលទៅដល់កន្លែងធូរដែលព្រះអង្គចង់និយាយចង់ដឹងតែនិយាយថាអីព្រោះថាឈ្មោះនេះអញ្ចេះឈ្មោះនោះអញ្ចោះវាគ្មានយកទៅប្រឡងស្អីបងជិលចឹងបានថាស្ដាប់ធូរដែលកើតបញ្ញាព្យាយាមស្ដាប់កុំឲ្យស្ដាប់អាធូរបញ្ចោចិត្តឲ្យទាំងកណាធ្វើអញ្ចេះបានអានសងមិនខ្មិចធូរនឹងអត់កើតបញ្ញាទេអានសងមិនខ្មិចអង្គធូរលួងកូនក្មេងព្រះអង្គសម្ដែងអានិសង្សព្រះអង្គសម្ដែងបានធូនធូរលួងកូនក្មេងអញ្ចឹងបានជាថ្ងៃមុននឹងអាត្មាជូនពរឆ្នាំថ្មីថាសូមឲ្យឆាប់ចាស់កំណោកូនក្មេងរហូតនោះរបៀបកូនក្មេងនឹងជួបបុណ្យទល់តែប្រកាសឈ្មោះសរសើរបានធ្វើអាហ្នឹងកូនក្មេងធូរទេសនាស្ដាប់ទៅធ្វើអញ្ចឹងល្អហើយបានចេះចេះចេះកូនក្មេងហើយអានិសង្សបានចេះចេះហ្នឹងអាហ្នឹងគ្រឿងឈឺថ្មីណាហ្នឹងកូនក្មេងក្របស្គរស្គរក្របខាងតកែនិយាយថាក្របស្គរស្គរក្របអានអ្វីដែលចង់ឲ្យចាស់មែនទែនគឺចាស់សទ្ធាសទ្ធិន្ទ្រីហ្នឹងណាគឺការយល់ត្រូវជឿត្រូវវិរិយន្ត្រីការព្យាយាមហ្នឹងគឺមានកម្លាំងហើយចាស់ក្លាសតិន្ត្រីការមានសតិស្មារតីរលឹកដឹងលក្ខណៈគ្រប់យ៉ាងនៃជីវិតរបស់យើងជុំវិញជីវិតហ្នឹងសមាធិន្ត្រីមានសមាធិចិត្តល្អហើយបញ្ញន្ត្រីមានបញ្ញាពុទ្ធប្រោះតេអ្នកចាស់នឹងឯងចាស់ឥន្ទ្រីចាស់សទ្ធាចាស់ព្យាយាមចាស់ការរលឹករឿយរឿយចាស់ចិត្តស្ងប់ចាស់បញ្ញាហៅថាឥន្ទ្រីចាស់ខ្លាបើតែយើងវាមិនយល់ឬឥន្ទ្រីចាស់ខ្លាវាទៅប្រោះមនុស្សចាស់ហើយតែយើងស្ដាប់សិរចាស់ហ្នឹងឯងបើវាអត់មានអ្នកមានបញ្ញាហ្នឹងឯងអាគួយចាស់អស់ហ្នឹងយើងមិនបានយល់ធម៌នឹងបរៀនក្មេងឲ្យយល់ឯក្មេងហ្នឹងបាច់តែក្មេងខាងក្រៅក្មេងលោករាល់ថ្ងៃហ្នឹងយល់ស្អីគ្រូអឡៃដើរប្រោះយាយយាយអស់ហើយសិស្សក្នុងវត្តហ្នឹងបួសក្នុងវត្តហ្នឹងអត់មានគ្រូបរៀនរួលលុយកសាងតែពហិយកសាងតែសាលាធំធំទៅគ្រូបរៀនកុំអញ្ចឹងមិនដូចវត្តកំណើតខ្ញុំកណាអាត្មាហ្នឹងមិនដឹងថាជួយមិនទៅទេផ្ដាំផ្ញើទៅផងអាត្មាថាបើកសាលាបល័យសាលាស្អីក៏បានដែរធម្មៈក៏ដល់ឲ្យតែសាលារៀនអាត្មាអ្នកឧបត្ថម្ភប្រាក់ខែគ្រូបើកទៅអត់អត់បើកប្រហែលឆ្នាំហើយនៅតែអត់បើកទៅទៀតនឹងយល់ឃើញមិនខ្មិចហើយជាកន្លែងដែលធ្លាប់អ្នកប្រវត្តិនៃរៀនតាំងតពីដើមវត្តវត្តកំណើតនៅខេត្តតកែវហ្នឹងកាលពីមុនថាឲ្យបើកថាពិបាកប្រាក់ខែគ្រូដល់ខ្ញុំកណាស់ស្មានថាបើកទៅអាត្មាជួយរឿងប្រាក់ខែគ្រូនោះអត់បើកទៀតខ្លាចអញ្ចេះខ្លាចអញ្ចោះនាំគ្នាទៅរស់លុយកសាងនេះកសាងនោះពេញដល់នោះហើយកសាងយូរយូរកាប់ដើមឈើវត្តចោលអស់លីងហើយដើមឈើវត្តចាស់ចាស់ដាំរាប់រយឆ្នាំហើយកាប់ដើមឈើចោលទៅធ្វើព្រះកដាលថ្ងៃមួយងប់លងងម៉េះនេះធ្វើឲ្យទុកនៅនឹងអាណាគ្រប់ធ្វើឲ្យសឹកការប្រពន្ធបាត់ហើយ
nó lừa ớt đấy. នឹងហើយម្យ៉ាងទៀតញាតិញោមពុទ្ធបរិស័ទនឹងថ្មនិយាយអុយស្ដាប់បានធោះធ្វើកើតថ្មចង់និយាយធោះធ្វើកើតធ្វើកើតហើយតើកាលណាយើងធ្វើការរៀបចំត្រូវពីឥឡូវទៅអានិពានសុគតិសួគ៌នឹងវាទៅហើយវាទៅហើយតើរៀបឥឡូវវាមិនត្រូវទេមិនបាច់ទៅរកសួគ៌និពានឯណាទេតាមវត្តឆ្លោះតែគ្នានឹងមនុស្សរៀបវាមិនត្រូវដល់រៀបមិនត្រូវវាឆ្លោះតែគ្នាទៅដើមផលប្រយោជន៍គ្នាវត្តមួយមួយប៉ាក់ពីរប៉ាក់បីរៀបមិនត្រូវផងទៅប្រាថ្នានិព្វានស្អីទៅរកស្ងប់ស្អីឧទាហរណ៍វិលមករឿងធម្មទាននឹងវិញការឲ្យចំណេះដឹងពិតដាំមនុស្សឲ្យដុះគឺជាការធ្វើធម្មទានដោយពិតប្រាកដមិនមែនទេសនាមិនមែនធម្មទានទេបើទេសនានោះមនុស្សអាចយល់បានវាជាធម្មទានដែលពិតប្រាកដពឹងខន្ធាឲ្យដុះជាមនុស្សរឹងមាំបើមិនបដោះតាមសាលាទៅបដោះមិនមាំបើមិនមានគ្រូជាបង្គោលព្រោះអ្នកបួសត្រូវមានឧបជាត្រូវមានអាចារ្យណាឧបជានឹងអានឹងនិយាយធ្វើអត់បានឥឡូវអានិយាយរឿងពិតតែធ្វើអត់បានឥឡូវនិយាយចុះយើងធ្វើអត់បានទេហ្នឹងហើយប៉ិនរឿងនឹងពិតហើយជារឿងដែលប្រពុតបកកើតទៀតផ្សាមណេដំបងចង់និយាយថានៅពេលដែលគេចង់បួសណាដែលគេចង់បួសគេមិនមែនចេះតែបួសឧបជាណាក៏បានទេគឺគេរើសឧទាហរណ៍ថាអង្គណាជ្រះថ្លាមួយអាត្មាអញ្ចឹងមកចង់មកធ្វើកូនសាស្ត្រអាត្មាមកបួសមួយអាត្មាបួសឲ្យអាត្មាអ្នកបរៀននៅជាមួយខុសត្រូវអញ្ចឹងមកឧបជានឹងគេឧបមាដូចម្ដាយម្ដាយបង្កើតកូនឲ្យមានតួនាទីមើលខុសត្រូវចិញ្ចឹមអង្គជ្រះថ្លាជាមួយទេហោះអង្គណាមួយទៀតអញ្ចឹងទៅក៏គេទៅបួសក្នុងសំណាក់អង្គនឹងជាឧបជាបានខន្ធាលក្ខខណ្ឌនៃឧបជានឹង10ភាសាឡើងមានការចេះដឹងច្រើនទាំងវិន័យទាំងធម៌ទាំងបរមត្ថទាំងបញ្ញត្តិនឹងលោកចេះដឹងច្រើនមិនមានការចេះដឹងមិនអាចខ្លាយជាឧបជាបានទេជាសាមណេរបួសហើយត្រូវនៅក្នុងវត្តឧបជាកាន់វត្តឧបជានឹងមួយជីវិតឧបជាប្រែថាជាអ្នកសម្លឹងមើលសិស្សមិនមែននិយាយឲ្យដឹងទេណាមិនធ្វើមិនបានទេរងថ្ងៃហ្នឹងសុខយើងធ្វើមិនបានទេមិននិយាយឲ្យដឹងហើយមានអាចារ្យមានឧបជាមួយអាចារ្យមួយអញ្ចឹងឯងបានយើងសូត្រសូមជូនមគ្គផលអីឧបជាយាចារ្យនោះឧបជាហើយនឹងអាចារ្យអាឧបជាយាចារ្យនោះអាចារ្យហ្នឹងមិនមែនអាចារ្យនាំញាតិញោមសូត្រធម៌ហ្នឹងថ្ងៃហ្នឹងទេមែនទេមែនអាចារ្យនាំសូត្រធម៌ហ្នឹងទេអាចារ្យហ្នឹងគឺលោកដែរលោកគ្រូជាលោកសង្ឃលោកគ្រូជាលោកសង្ឃជាអ្នកត្រួតត្រងការចេះដឹងច្រើនដែលប្រដូចទៅនឹងឪពុកជាអ្នកបង្ហាត់បង្រៀនយ៉ាងហើយបើជាសាមណេរត្រូវយកវត្តពីរហ្នឹងជានិច្ច
វត្តឧបជាហើយនឹងវត្តអាចារ្យឥឡូវសួរប្រមាណ10,000អង្គសួរថាវត្តឧបជាវត្តអាចារ្យនោះមានប្រមាណដែលសុំមិនបាច់ថាសុំឲ្យយល់តិចណាតែយល់ថាវត្តឧបជានឹងម៉េចវត្តអាចារ្យនឹងម៉េចខ្លះប៊ូហើយមិនដឹងឧបជាម៉េចអាចារ្យម៉េចបងជាភិក្ខុយ៉ាងហោចត្រូវសុំវត្តអាចារ្យ5ឆ្នាំមានន័យថានៅបង្ហាត់បង្រៀនទាំងកាយវិការការនិយាយការស្ដីការប្រព្រឹត្តអីសពគ្រប់5ឆ្នាំមើលទៅវាល្មមគ្រប់គ្រាន់5ឆ្នាំហ្នឹងហើយលោកអាចចេញទៅនេះទៅនោះបានដោយកូននៅក្នុងបន្ទុកឪពុកម្ដាយ teenager នៅក្នុងពេលដែលវ័យក្មេងហ្នឹងឪពុកម្ដាយមើលការខុសត្រូវសពគ្រប់មើលទៅកូនអាចមានប្តីមានប្រពន្ធបានបានដើរទៅបានតែបើពាក្យថាសាមណេរគឺទុកជាក្មេងរហូតសាមណេរបើពិខ5ភាសាឡើងបាច់សុំវត្តឧបជាទៀតទេហើយបើអត់មានវត្តឧបជាទេបើនិយាយពីទោសវិញណាមួយថ្ងៃត្រូវទោស2ទោសវត្តឧបជាមួយទោសវត្តអាចារ្យមួយអត់មាននៅដល់អត់មានឧបជាអត់មានអាចារ្យត្រូវទោសរាល់ថ្ងៃមិនមិនទៅបដៅគេរឿងអីគ្រាន់តែប៉ុណ្្នឹងទោសរាល់ថ្ងៃនិយាយទោសហេតុមិនបានព្រះអង្គបង្កើតឲ្យវាមានអញ្ចឹងរចនាសម្ព័ន្ធនឹងល្អមិនល្អធ្វើអត់កើតស្មានថាល្អធ្វើអត់កើតប៉ិននិយាយឲ្យដឹងហើយព្រះសង្ឃខ្លាំងរហូតព្រះសង្ឃរាល់ថ្ងៃដែលមិនខ្លាំងវាអត់មានរបៀបហ្នឹងណាវាអត់មានរបៀបហ្នឹងវាអត់មានគ្រូជាលោកសង្ឃនឹងផ្ដល់ចំណេះឲ្យលោកសង្ឃវាមានតែលោកសង្ឃរៀនពីប្រសពអញ្ចឹងលោកឯណាខ្លាំងបើត្រើងដួលហើយហ្នឹងមិននិយាយគ្រាន់ឲ្យដឹងទៅធ្វើអត់កើតហើយច្បាប់គេឥឡូវមកខេតគេឲ្យមានឧបជាមួយឬក៏តាមស្រុកគេឲ្យមានមួយអញ្ចឹងតោះឃើញទេឃើញមានតូបបួសវាខុសឆន្ទៈឧទាហរណ៍ថាមានភិក្ខុណាមួយអ្នកចេះដឹងនៅស្រុកហ្នឹងលោកអត់មានសិទ្ធិធ្វើឧបជាទេព្រោះច្បាប់គេមិនឲ្យអញ្ចឹងដូចមេមន់បដាកូនទាអញ្ចឹងហងៃហ្នឹងដូចមេមន់បដាកូនទាអញ្ចឹងដល់តែមកខេតឲ្យឧបជាមួយពីណាបួសក៏ទៅបួសពីមេគុណពីណាបួសក៏ទៅបួសពីមេគុណពីណាបួសក៏ទៅបួសពីមេគុណប៉ិនសួរថានៅវត្តមេគុណមានប៉ុន្មានអង្គមាន420អង្គហ្នឹងមានន័យថាបួសចោលបួសឲ្យទៅវត្តវិញដូចស្មើនឹងម្ដាយកើតកូនចោលកើតកូនចោលអញ្ចឹងហងៃហ្នឹងអញ្ចឹងបានកូនវាជារះជាប្រៃពេញដល់នងហ្នឹងមានពីណាបានប្រហាត់ឃើញហេតុផលអញ្ចឹងឯងយើងមិនបាច់ជេរទៅលោកឯងវាសមតែអញ្ចឹងហើយលោកហងៃវាសមតែអញ្ចឹងហើយមានម៉ែឪណាបដៅវាអត់ណាអោបែទៅអាចារ្យគណៈកម្មការសិក្ខាវិញគិតតកសាងទៅឥឡូវថាអើឧបជាអីវាមានតែមួយអញ្ចឹងហើយយើងមិនបួសហើយយើងយកមកវត្តយើងយើងបើកសាលាបរៀនទៅវាអត់ទៀតដើរវិផ្ទះមួយផ្ទះមួយសុំនេះសុំនោះមានអីសុំពហិសុំសុំរបស់អត់សូវប្រើណាប្រាក់ខែគ្រូអត់ហើយទៅយូររចេះមកពីណាវាអត់វាអត់ចឹងកន្លែងធ្វើកើតស្អីហងៃកន្លែងឧបជាអាចារ្យហ្នឹងធ្វើកើតទេរឿងពិតតែធ្វើកើតប៉ិនកន្លែងធ្វើកើតវត្តមួយមួយគួរមានសាលារៀនគួរមានការបង្រៀនគូមានប្រាក់ខែគ្រូអាហ្នឹងកន្លែងធ្វើកើតកន្លែងធ្វើកើត
នឹងធម៌មែនមែនធម៌ធ្វើកើតហើយវត្តមួយមួយមែនมันអាចថារស់ប្រាក់ខែគ្រូមួយអ្នកក្នុងមួយឆ្នាំបានគ្រូនឹងទោះបីជាគ្រូជាលោកក៏ដោយឬក៏ថាគ្រូប្រសក់ក៏ដោយអត់តែគាត់ចេះចំណេះដឹងពុទ្ធសាសនានឹងយកគាត់មកប្រើមកយកគាត់មកបរៀនមកមិនជាតោះខុសអីទេបរៀនក្នុងវត្តហ្នឹងញាតិញោមខ្លះក៏អត់យល់នៅស្រុកមួយនោះនៅស្រុកស្ទោងអាចារ្យហ្នឹងគាត់បរៀនលោកហើយគាត់ត្រូវប្រាក់ខែត្រូវការប្រាក់ខែខ្លះចឹងទៅមកពួកគាត់មានម្នាក់ឯងណាមានកូនមានប្រពន្ធមានអីចឹងពីមុនមកជាបានឧបត្ថម្ភញឹកញឹកតែឥឡូវឃើញឃ្លាតបន្តិចហ្នឹងមិនអស់ហើយគ្រូអីតែចឹងញាតិញោមក៏ថាគេគ្រប់គ្នាគេយកបាយទៅវត្តគេយកលុយទៅចូលវត្តមិនគាត់ទៅបរៀនលោកយកលុយទៅអីឃើញអត់យល់ទេប៉ិនបើធ្វើអាចារ្យគាត់តើគាត់ទៅធ្វើអាចារ្យគាត់បានលុយច្រើនជាងឃើញទេទីបំផុតអាចំណេះពិតរបស់គាត់ហ្នឹងគាត់លែងចង់បង្រៀនទៅកុលបុត្រចំនួនក្រោយហើយគាត់យកតែអាសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធនាំយាយសូធัวនាំសមាទានសិលនាំវេតិចហ្នឹងហើយស្រុកស្រែក៏ដោយមកបន់មិនក៏2 30,000ទៅម្លេតហ្នឹងបានកាន់មេគ្រូល្បីឈ្មោះទៀតនឹងថានិយាយឲ្យញាតិញោមគិតទៅចោះអាចារ្យកោតច្រើនពេកនឹងគ្មានចម្រើនទេអាចារ្យហងៃនោះវត្តមួយអាចារ្យ2 3ហ្នឹងចឹងបានពេលបរិញ្ញាអាចារ្យទូទាំងប្រទេសណាអាត្មាសង្វេគមកអាត្មាហ្នឹងក៏គេជ្រើសរើសជាគ្រូម្នាក់ក្នុងចំណោមគ្រូរាប់សិបអ្នកហ្នឹងទៅបរិញ្ញាអាចារ្យទូទាំងប្រទេសមុនហ្នឹងជាគិតតែមើលអាចពួកបានអាចារ្យមកជុំគ្នាចឹងអាត្មានិយាយទៅវាលឺទូទាំងប្រទេសហ្មងពួកអាចារ្យអ្នកកាន់ក្បាលមីក្រូអាត្មានិយាយវាមិនឈ្នះគេវាច្រើនដល់គេមកបរៀនភាកច្រើនស្អីទៅបរៀនធ្វើអាខុសខុសហ្នឹងមានធ្វើអាត្រូវត្រូវណាអាប្រពៃណីខ្លះអត់ប្រយោជន៍ផងបរៀនអាចារ្យចេះធ្វើអស់លិចក្រុងវិលីអីហ្នឹងនឹងទៅធ្វើស្អីអស់លុយមកកកោកអាចារ្យខ្លះអត់ដែរធ្វើដល់មកបរៀនបានសញ្ញាបត្រពីថ្នាក់ដឹកនាំផងនោះដល់កអាត្មាហ្នឹងចប់និយាយមកខ្លះទៀតបរៀនគាត់និយាយពាក្យអញ្ចឹងជាគ្រូបរៀនខ្ញុំគិតមើលអើយើងដឹកនាំគេកុំគិតសួរគិតនិពានស្អីគិតធ្វើម៉េចអររលុយបានមុននឹងមករៀនឧទាហរណ៍មួយខែបាន200,000ត្រឡប់ទៅវិញនៅប៉ុណ្ណឹងដដែលអត់រីកចម្រើនទៅវិញរលុយបានច្រើនជាងហ្នឹងអាហ្នឹងឈ្មោះថារីកចម្រើនហើយទៅបរៀនអាចារ្យបរៀនចុងហើយគាត់បោះអាត្មានៅភ្នំពេញហ្នឹងមានតែគាត់បោះអាត្មាតែអាត្មាអ្នកនាំធ្វើសម្រាប់លោករៀននៅហ្នឹងវានៅកន្លែងច្រើនមកពីខេត្តផ្សេងផ្សេងមកសំណាក់នឹងគាត់នឹងអាត្មាស្ដាប់ឮគាត់ជជែកគ្នាគ្មានជជែកនាំឲ្យរីកចម្រើនស្អីគាត់សួរហាងឆេងមិនដឹងមករោងប៉ុន្មានដុំដុំហ្នឹងមិនដឹងក៏មានអាចារ្យខ្លះគាត់ល្អចឹងដែរណាអាត្មាកណ្ដាចង់និយាយថាគ្រូខ្លះបង្រៀននឹងវាអត់បានឲ្យគាត់យកចំណេះវិជ្ជាដ៏ល្អទៅស្រោចស្រង់ពុទ្ធបរិស័ទទេគឺគាត់រៀនតែពិធីគាត់បង្រៀនតែពិធីមកធ្វើពិធីអញ្ចេះត្រូវពិធីអញ្ចេះខុស
សួរអាខុសហើយត្រូវនឹងយកស្អីមកផ្ទៀងផ្ទាត់មិនអាចផ្ទៀងផ្ទាត់ត្រឹមតែក្បួនខ្នាតឬក៏ចាស់និយាយតគ្នារឿងខុសត្រូវនឹងទេគឺត្រូវផ្ទៀងផ្ទាត់នឹងប្រយោជន៍ទៅស្អីមានប្រយោជន៍ស្អីអត់ប្រយោជន៍បានទៅពេលបរៀនអញ្ចឹងទៅមកដល់អូនដល់រធានដល់រធានហ្មងយូរយូរទៅលវលខ្ជិលចូលទៀតកាលពីមុនគិតថាអើបូឡានវិញធ្លាក់ជ្រោះអាត្មាគិតថាយកដុំថ្មមកដុំយកទៅទល់គេលោវាបានយឺតខ្លះមើលទៅទៅមិនឈ្នះគេបើគ្រូដតៃទៀតក៏គាត់បរៀនល្អដែរប៉ុន្តែអាត្មាលឺនឹងលឺអាចារ្យកន្លែងអត់ល្អអញ្ចឹងបរៀនរលុយវាទៅជាអញ្ចឹងទៅឯគាត់បានទិន្នន័យស្អីយកទៅឲ្យពុទ្ធបរិស័ទវិញដល់អញ្ចឹងយ៉ាងមិនអ្នកចេះពុទ្ធសាសនាអីក៏ដោយលើគេឈប់ចង់បរៀនលោកឲ្យទៅដល់ធ្វើអាចារ្យម្ដងឲ្យអាចារ្យបានសញ្ញាបត្រទៀតដល់កទៅវិញអាចារ្យខ្លះទៅឆ្លោះមួយអាចារ្យធំវត្តអាចារ្យទៅជាម្ចាស់ព្រឹទ្ធាចារ្យពីដើមណាគាត់អើគាត់គិតថាគាត់ចាស់ហើយឲ្យក្មេងៗគេទៅរៀនចោះគាត់ចង់បានធ្វើអីប្រហែលឆ្នាំតទៅទីនេះបានសញ្ញាបត្រពីលើទៅមានឯទៅក្អេងកាងដាក់គាត់ក្អេងកាងដាក់សក្កិយទៀតចារិកាច្រើនតូនប្រាប់ខ្ញុំកណាតាំងពីអាចារ្យបានសញ្ញាបត្រមកយ៉ាប់ហ្មងឯងវាអត់សញ្ញាបត្រគេឥឡូវនិយាយបានតែនិយាយប៉ុន្តែអាត្មានិយាយរឿងដែលធ្វើកើតតាមវត្តមួយឆ្នាំមានកឋិនម្ដងណាមានកឋិនម្ដងកឋិននឹងវាជាលៀបរបស់លោកសង្ឃនឹងហើយដែលលោកចាំវសានោះទុកវាជាប្រាក់ខែគ្រូបានច្រើនទៅរឿងសាងសង់នឹងយើងធ្វើថ្ងៃណាបានក៏បានមិនបានតាមតណ្ហាអញ្ចឹងទៅខ្ញុំមិនដូចកន្លែងវត្តខ្ញុំកណាអាត្មានឹងមិនដែលយកការកសាងជាធំទៅណាសំដែងតែធរនឹងឯងគេចូលទៅមិនចូលហើយតាមានប្លង់មានអីទុកចោលនឹងដូចគាត់ធ្វើសម្រាប់លោកក្រោយអញ្ចឹងញាតិញោមជឿថាមិនគុំមិនប្រកាសទៅទេសនាជាតែចូលបុណ្យតនេះតនោះទៅទេអានឹងវាមិនមែនរឿង business ណាញាតិញោមយល់ថាមានប្រយោជន៍ធ្វើទៅខ្ញុំគិតថាមិនមានប្រយោជន៍ទេទៅធ្វើទៅអីទុកធ្វើរឿងអីដែលញាតិញោមយល់ថាមានប្រយោជន៍ទៅកុំឲ្យអាត្មាបញ្ចោថាអានេះបុណ្យច្រើនបានធ្វើនោះតែមានប្រយោជន៍ទេហើយសាលារៀនចឹងទេបើធ្វើសាលារៀនមកខ្នងអាចឲ្យលោករៀនបានចេះធ្វើទៅអេមើលលោកដូចគង់ដូចប្របាក់ដល់បើធ្វើគាត់មកខ្នងប្រកេនលោកលោកមិនសូវជាអៀតទទួលសិស្សរៀនបានច្រើនអាយល់ចឹងធ្វើទៅតែឲ្យអាត្មាទៅបញ្ចោថាធ្វើបុណ្យចេះបានច្រើនហ្នឹងមិនបាច់មិនទៅមិនបាច់ឥឡូវមិនបាច់តែអញ្ចឹងតាំងពីដើមហើយអាត្មាក៏គ្មានទូខ្មាស់គេដែរទេសនាល្បីម្លឹងហ្នឹងមិនក៏វត្តធ្វើយឺតម៉េះទេពុទ្ធឯណាដែរធ្វើវត្តបានមួយទៅសួរប្រវត្តិពុទ្ធមើលតិចថាពុទ្ធដែរកសាងវត្តបានមួយចុះគេធ្វើឲ្យតារឿងរបស់យើងគឺការបញ្ចូលការយល់ដឹងដល់មនុស្សចែកធម្មទានណាខ្ញុំកណែអាត្មារូតនិយាយមុនម៉ោងបន្តិចហ្នឹងដើម្បីឆាប់បានសម្រាកនៅនេះម៉ោងប
9 47ล่ะសល់10នាទីទៀតចា10ឈប់នេះសំណួររបស់សវណ្ណណាសេងសួតខ្ញុំកណាពិខុយុនតិណូសេងសវណ្ណាសួរថាចង់ឲ្យអាត្មានឹងខ្ញុំកណាអាត្មាសំដែងរឿងខ្សែសីមាម្ដងទៀតរឿងអ្នកជឿលើខ្សែសីមាទាំងអ្នកបួសទាំងញាតិញោមលោកខ្លះដើរចងខ្សែសីមាឲ្យគេកាលពីមុនលោកចាស់គ្រូបកស្រាយមិនសូវឮច្បាស់ដឹងថាឲ្យសំដែងថាម៉េចទៅវាខុសវាត្រូវអញ្ចឹងវាគ្មានច្បាប់ណាមកថាខុសត្រូវអីទេប៉ុន្តែបើយើងតម្រង់ទៅលើទិដ្ឋិហ្នឹងវាខូចទិដ្ឋិវាខូចពេលវេលាដែលយើងទៅវត្តហ្នឹងវាសំតើបានទទួលអ្វីពិសេសមិនទៅដល់បានខ្សែចងកឆ្កែមកខ្សែហ្នឹងគេយកទៅចងអីក៏បានគេវិញជាខ្សែទៅតាក់កឆ្កែទៅវៃស៊ីក៏បានអាហ្នឹងមានស្អីរៀនឲ្យតែស្គាល់ស្អីជាកុសលស្អីជាអកុសលទៅមិនមែនតែកសកថាទេទោះបីនិយាយមែនទេណាកាលណាគ្រូព្រះអង្គញាតញោមឥឡូវហ្នឹងប្អិនចុះមកមុខអាត្មាហ្នឹងក៏អាត្មាគ្មានសុំអីពីប្អិនដែរប្អិនមែនទែនក៏ដោយចុះមកទេវតាមែនទែនលិចមុខអាត្មាហ្នឹងមិនដាច់ដឹងទៅសុំស្អីទេប្អិនដោយប្អិនយើងដោយយើងដូចអាត្មាមកនេះឃើញអខ្វាយអានឹងបបនរបស់គេផ្សេងដែរគេចេះហោះហោះតែគេដែរអាហ្នឹងប្រអិនណាទៅធ្វើយើងចេះហោះដែរនោះដូចយើងមកខ្វាយឃើញគេអ្នកមានវិឡាគេធំធំឃើញក៏ឃើញដែរអាហ្នឹងរបស់គេដែរព្រោះយើងប្រឹងយើងអត់ទៅតែអញ្ចឹងមានថាមានទេមានអាត្មាបដិសេធថារឿងទេវតារឿងអីមិនមានទេណាមានក៏មានទៅមិនមានតែគេទៅយើងតែយើងទៅសុខទុក្ខកើតពីចិត្តរបស់យើងនេះវាមានរឿងគេមកឲ្យយើងសុខទុក្ខណាអត់ផងទៅជឿអីធម្មារឿងខ្មោចចូលមនុស្សនិយាយដឹងពិតពិតផងបាច់ធ្វើប៉ុណ្ណឹងថាខ្មោចចេញមកសង្ហោក៏ដែរទៅមិនដឹងថាទៅឲ្យពឹងខ្មោចនឹងមិនហ្មងពឹងវាមិនកើតទៅវាខ្លាំងនោះវាមិនកើតខ្មោចទេវាមានកំណើតអីត្រឹមត្រូវហើយបើមនុស្សយើងវាជាអន់ជាងខ្មោចមកជាគ្រប់ខ្មោចពេលវេលាចឹងអាត្មាចិត្តតែសំណោះញាតញោមទៅវត្តតាំងពីក្មេងក្មេងទៅមិនដឹងគិតថាម៉េចចាំអាត្មាមកសង្ងំនៅនេះចិត្តមួយឆ្នាំអាត្មាអត់ធ្វើអីទេអស់ខ្ជិលកឋិនក៏មិនអោយគេធ្វើមកជុំមកមិនអោយគេធ្វើមកចូលឆ្នាំក៏សង្ងំអោយធ្វើខ្ជិលចង់ខ្ជិលជួបមនុស្សហ្មិចពូមកមិនមករកការយល់ដឹងមិនបាច់មកមកធ្វើតែពិធីធ្វើវត្តមានធំធំធ្វើតែមិនហាមអោយធ្វើទៅធ្វើវត្តធំធំហ្នឹង
មកជួបអាត្មាមកស្ដាប់ធម៌ស្ដាប់អីយមកណែថ្ងៃនេះតាមពិតទៅនិយាយច្រើនហើយកំឡុងវារៀងថយ power គឺថាប៉ុណ្ណឹងចាមិនមានស្អីពិសេសទៀតអត់សរឿនឈិនតើដើម្បីរក្សាសិល5បានត្រូវទៅទទួលសិលឬព្រះអង្គសូមជួយបកស្រាយខ្ញុំនឹងយកទៅប្រាប់ចាស់ចាស់និងក្មេងក្មេងសិលយើងត្រូវរកថាតើសិលនៅឯណាសិនសិលនៅឯណាសិលអត់មានកន្លែងនៅវត្តក៏មិនមែនផ្ទះក៏មិនមែនក្នុងកុដិក៏មិនមែនសិលគឺជាគុណធម៌មួយបែបដែលធ្វើឲ្យលះបង់នៅកាយទុច្ចរិតនិងវចីទុច្ចរិតជាសីលគុណជាចេតនាល្អអញ្ចឹងបើកាលណានិយាយពីចេតនាសិលគឺវាប្រកបជាមួយនឹងចិត្តទីអាស្រ័យរបស់វាគឺហតិយវត្ថុថានៅក្នុងនឹងក៏មិនមែនប៉ុន្តែជាទីអាស្រ័យរបស់វាគឺហតិយវត្ថុក្នុងហរតិរបស់យើងប៉ុន្តែ ដែលចាំបាច់ថាមានការសមាទានការសមាទាននឹងដូចជាការរៀនដូចតែការរៀនដែររៀនឲ្យដឹងថាតើសិលនឹងមានអីខ្លះអវិចាំហើយបើវាចាំហើយបាច់ទៅសុំទៀតក៏បានដែរចាំបាច់ទៅសុំទៀតអីបើវាចេះហើយប៉ុន្តែមិនបើនិយាយទៅវត្តរាល់ថ្ងៃសិលហ្នឹងថាវាមិនអាក្រក់ទេកាលណាយើងទៅបំណងដែលទៅហ្នឹងតែព្រះអង្គសម្ដែងក៏ឲ្យមានថ្ងៃឧបោសថសិលហ្នឹងថ្ងៃហ្នឹងគឺទៅដើម្បីស្ដាប់ធម៌ដើម្បីសម្អាតចិត្តមានកន្លែងខ្លះក៏បង្រៀនសមថកម្មដ្ឋានទៀតទៅរត់ថ្ងៃនឹងជើងការសម្រាប់ពីការងារនៅវត្តមួយថ្ងៃដើម្បីចម្រើនអប់រំចិត្តចឹងទៅហើយសន្តានាធម្មសាកាឆាទៅនឹងប្រយោជន៍ដែលទៅវត្តគេទៅអញ្ចឹងថ្ងៃសិលនឹងបានលោកប្រៀបធៀបទៀតថាយើងរក្សាគោទី1ត្រូវកល់ស្គាល់គោឲ្យបានច្បាស់ទី2ត្រូវឲ្យអាហារហើយអាហាររបស់សិលនឹងគឺការសន្តានាធម៌ការស្ដាប់ធម៌ការធ្វើធម្មសាកាឆាដើម្បីវែកញែកឲ្យកើតបញ្ញាប
តែយើងមើលយើងទៅវត្តរាល់ថ្ងៃហ្នឹងតែយើងទៅរកការយល់ដឹងឬក៏ទៅរកខ្សែអំបោះទៀតដែលគេជាចំតោះមួយអាត្មាមិនគេចំតោះមួយអាត្មាគឺតែអាត្មាចំតោះមួយគេតែគេភ័យច្រើនមករវល់អីដែររឿងអំបោះក្រហមហ្នឹងថាអន្តិចនឹងលះមិនបានផងទៅលះស្អីកើតអាខុសនៅក្រៅលះមិនកើតផងចុះអាខុសក្នុងចិត្តនឹងលះមិនកើតឧបបងគេលះអាគ្រប់គ្រៀតអញ្ចឹងគេលះអាគ្រប់គ្រៀតដែលគេលះនឹងវាមាន3ថ្នាក់វាមានអាថ្នាក់គ្រប់គ្រៀតមើលឆាប់ដឹងវាមានអាថ្នាក់ល្មមហៅថាបរិយុទ្ធានៈហើយនឹងគេលះស្រាលអឺគេលះល្អិតដេកសំងំនៅក្នុងចិត្តនោះកណ្ដន្តិចនឹងយើងលះមិនកើតផងភ័យខ្លាចតងប់បើមិនពាក់ខ្លាចងប់អញ្ចឹងយល់ត្រូវដែរកថាអីវ៉ាន់ហ្នឹងអេខ្លាចវាគួរថ្នាក់អញ្ចឹងចេះពាក់ឲ្យឡានទៀតនឹងឡានជប៉ុនទៀតណាឡានវិសាសានឹងវាអត់មាត់ទេបើមានមាត់វាសើចងប់ពួកវាមិនដែរជឿអញ្ចឹងអញ្ចឹងទេឡាននោះអញ្ចឹងរឿងទៅវត្តនឹងអញ្ចឹងមែនថាឯទៅវាទល់តែទៅយកពីលោកទៀតបានសិលមកទៅយកពីលោកទៀតបានសិលមកមែនអញ្ចឹងទៅមែនទេនិច្ចសិលសិលហៅថាសិល5ធម្មតាហៅថានិច្ចសិលហ្នឹងសំបីអត់មានប្រសងក៏គេអាសាបានតែហ្នឹងអត់មានពុទ្ធសាសនាក៏គេអាសាបានឲ្យតែយល់ច្បាស់ថាតើសិលហ្នឹងស្អីចឹងហើយបានហៅថានិច្ចសិលនិច្ចសិលមានតែសិលមានប្រចាំលោកនេះជានិច្ចលោកនេះបើខ្វះសិល5ហ្នឹងវាវិនាសដូចជាសម្លាប់ឃើញទេតែសម្លាប់គ្នាវាវិនាសលួចទ្រព្យគ្នាវិនាសប្រព្រឹត្តខុសក្នុងកូនពួនគេវិនាសនិយាយក៏ហក់បោកប្រាស់វិនាសផឹកស្រាខ្លាំងពេកជីកបុកបកគោភ្លើងងាប់ឃើញទេ5ហ្នឹងចាំបាច់ទៅយកពីលោកអីគិតខ្លួនឯងទៅតាំងចិត្តខ្លួនឯងទៅវាកើតហើយសិលហ្នឹងមិនតែបើបោសុតព្រះអង្គសំដែងថែមប្រមាណទៀតនោះប៉ិននៅតែអាចអធិដ្ឋានខ្លួនឯងបានអញ្ចឹងនៅផ្ទះហ្នឹងយើងអត់ចង់ទៅវត្តអធិដ្ឋាននៅផ្ទះប៉ិនតែទៅវត្តដែលចំណេញវាចំណេញអីបានប្រគេនចង្ហាន់លោកផងដឹងសុខទុក្ខប្រសងនៅវត្តផងវាយើងចោលវត្តគ្រប់គ្នាមិននឹងលោកពឹងណាបើលោកបួសស្គមយើងហើយយើងឥឡូវថាសិលនៅវត្តនៅផ្ទះក៏បានឈប់ទៅវត្តគ្រប់គ្នាទៅរបတ်វត្តចោលអាហ្នឹងអញ្ចឹងទេប៉ុន្តែយល់មែនទេថាសិលមិននៅវត្តទេសិលមិននៅវត្តទេនៅវត្តតលោកតានៅវត្តតលោកទេសិលមិននៅវត្តសិលអីក៏ដែរសិលបោសិតក៏ដែរសិលនិច្ចសិលក៏ដែរវិញយើងទៅហ្នឹងយើងបានធ្វើចង្ហាន់ប្រគេនលោកផងហើយពិសេសវិសាលបំផុតនឹងជាកន្លែងជួបជុំអ្នករិះសាសិលដូចគ្នាហើយមានធម្មសាកាឆាទីចែកវែកញែកធោអាដើម្បីចម្រើនការចេះដឹងអវិបត្តិអាជំងឺទឹកធម្មតកោនោះស្គួតព្រោះមិឆាទថៈនោះប៉ុណ្្នឹងឯងមួយទៀតចាស់តើសម័យពុទ្ធកាលគេសូត្រធម៌ដោយបច្ចុប្បន្នអត់អានេះយើងកើតមិនទាន់ទេណាប៉ុន្តែពុទ្ធបរិស័ទសម័យព្រះពុទ្ធមានអ្នកចេះសូត្រធម៌ទេ
អត់សម្រាប់សោតតាគ្មានចេះសូត្រធម៌ទេពុទ្ធគេមិនមែនសម្រាប់សូត្រផងគឺសម្រាប់រៀនគេសម្រាប់យកមកប្រតិបត្តិមិនបានថាអញ្ចឹងយើងស្ដាប់ធម៌ជាច្រើនខ្លះមិនដែលស្គាល់ពុទ្ធផងហ្នឹងដល់ព្រះអង្គមកសំដែងទៅគឺកើតការយល់ដឹងទៅឃើញសច្ចធម៌ទៅចេះសូត្រធម៌ពីកាលវាអត់ប៉ិនគេប្រើពាក្យថាស្វាធ្យាយស្វាធ្យាយនឹងគឺគេរំលឹកមេរៀនពាក្យថាស្វាធ្យាយនឹងថាពុទ្ធសាសនារៀងរុងរឿងដោយហេតុ5នោះទី1សោតង្គសនាតិណាសកច្ចំធម្មង្គសនាតិស្ដាប់ឬក៏សិក្សានៅធម៌វិន័យនឹងដោយសេចក្តីគោរពទី2សកច្ចំធម្មង្គសច្ចាយន្តិស្វាធ្យាយស្វាធ្យាយមានន័យថារំលឹកកុំឲ្យវាភ្លេចណាដូចជាអពាកបល័យហៅថាសច្ឆាយៈអីអមន្តាយមលាអាតែភ្លេចបល័យនឹងបាទប្រែថាមុនជាមន្ទិលនៃការមិនស្វាធ្យាយណាយើងនិយាយថាយើងចេះអីក៏ដោយតែយើងមិនរំលឹកវាភ្លេចអញ្ចឹងការស្វាធ្យាយនឹងគឺគ្រាន់តែជាការរំលឹកមេរៀនអវិចាំកុំឲ្យវាភ្លេចអញ្ចឹងសូត្រសូត្រទៅប៉ុន្តែសូត្រក្នុងលក្ខណៈរំលឹកប៉ុន្តែយើងឥឡូវរៀនធម៌សម្រាប់សូត្រសូត្រតាមបុណ្យវិញតើវាមានសូត្រសម្រាប់យកមកប្រតិបត្តិស្អីសូត្រផ្សេងយោន័យផ្សេងអត់ទាំងយល់ប៉ុណ្ណឹងលោកសូត្រកុហករហូតណាបើនិយាយតាមរឿងមាយើងវិញបើមានទេវតាចិត្តអាក្រក់មែនលោកទេវតាវ័យងាប់មាយើងហើយរឿងមាយើងរឿងនិទានមាយើងសន្យាថានឹងរឿងនិយាយរឿងប្រាប់ឲ្យដល់ក៏លក់ទៅទេវតាខឹងហោសម្លាប់ប្រមាណដងស្ដេចនោះអីលោកហ្នឹងឯងសូត្រធម៌កុហកអត់ដឹងខ្លួនឯងមិនតាំងចិត្តកុហកទេប៉ុន្តែស្ដាប់ទៅដូចកុហកមកពីអីមកពីមិនយល់ប៉ុណ្ណឹងទៅសូត្រឲ្យគេបានសេរីសួស្ដីឯងបើលោកសូត្រខុសរហូតឧទាហរណ៍សូត្រយេសន្តាយេសន្តាជាបកាសនកថាដើម្បីសំដែងមង្គលសូត្រដល់ចប់យេសន្តាទៅចប់ធួយណាឆ្កុយអានេះបើប្រៀបជាមួយនឹងចម្រៀងវិញជាបន្តទៅទៀតនេះសូមជូនបတ်តពាំងពីយឯដល់ឡើងជ្រៀងអោកងោកអើយមានមិនត្រូវគិញចុងក្រោយអីបរិតន្តតាមបណ្ណាមហេខ្ញុំនឹងសូត្រនៅព្រះបរិតនោះទីហោដូចជាករណីយមេតសូត្រនឹងគេត្រូវសូត្រយសានុភាវតោមុនយសានុភាវតោខណៈប្រកាសថាមូលហេតុអីបានកើតព្រះបរិតនឹងហើយយើងនឹងសូត្រនៅព្រះបរិត្តនោះឥឡូវហ្នឹងហើយដល់ចប់អាហ្នឹងអត់សូត្រអាហ្នឹងទៅសូត្រអាផ្សេងឃើញកុហកឯងខ្លះសូត្រយេសន្តាហើយចាប់បនិធានទៀតចាប់តែចាប់តែអាប្រកាសប៉ុនអត់សូត្រមែនតើសូត្របនិធានហើយអត់ព្រមសូត្រយានីទៅសូត្រ
ជាយន្តតោបណ្ដោយឃើញក៏ហោអត់អបនិធាននឹងគឺប្រកាសនកថាប្រកាសប្រាប់នឹងវាហេតុអញ្ចឹងចេះបានព្រះអង្គសម្ដែងធម៌នឹងនៅក្នុងវេសាលីនឹងវាកើតហេតុអញ្ចឹងចេះឥឡូវនេះយើងនឹងយកធម៌នោះមកសូត្រឥឡូវនឹងដល់ពេលថាសូត្រឥឡូវនឹងអត់សូត្រឥឡូវនឹងទេទៅសូត្រធម៌ផ្សេងទៅយន្តតនណានៃឃើញនេះហើយជាសាធុទៅល្ងើងអស់គ្នាទាំងលោកទាំងសង្ឃអឺយ៉ាប់មកប៉ុន្តែនិយាយចឹងមិនមែនថាឲ្យឈប់សូត្រទេសូត្រទៅបើវាយល់ផងសូត្រហើយនឹងមិនបាច់សូត្រច្រើនពេកទេសូត្រច្រើនក៏គ្មានទៅសិរីសួស្តីអីកើតពីហ្នឹងតែយល់ថាសូត្រច្រើនកើតសិរីសួស្តីមិនឆាទិដ្ឋិទៀតណាចូលទៅក្នុងកលោប្រមូលចិត្តដដែលខំខំធ្វើបុណ្យណាយើងចង់បានលោកសូត្រធម៌ឲ្យបរោះប៉ុន្តែបរោះគាត់ហ្នឹងមិនមែនបរោះយល់ទេបរោះឲ្យកើតសិរីសួស្តីមិឆាទិដ្ឋិទៀតដាំពូជមិឆាទិដ្ឋិឲ្យកើតសិរីសួស្តីមិកើតអញ្ចឹងមែនទេតាំងពីដើមកម្មវិធីដល់ចុងកម្មវិធីព្រោះកន្លែងត្រូវមិនសូវឃើញហ្មងហ្នឹងបើពិនិត្យរកខុសហើយត្រូវនិយាយអញ្ចឹងអាត្មានឹងចាក់កពាត់បាត់ហើយប៉ុន្តែការពិតវិញអញ្ចឹងឯសារភាពទៅញាតញោមហើយឥឡូវនេះកុំមុនអាត្មាទៅសូត្រមុននេះផ្លេចធោសូត្រមុនយូជាអត់មានអារម្មណ៍សូត្រខំនិយាយសឹងងប់អីអត់យល់ផងមុនសូត្របល័យដឹងដឹងយេសូត្រមិនយល់ចង់មុនលោកសូត្រមុនកុំមុនអាត្មាមុនលោកផ្សេងផ្សេងលោកប្រកាយសូត្រហើយថាចង់បានស្អីប្រកែក៏កុំរអអាត្មាដែររអតាធំធំមិនចេះស្រោចទឹកអាត្មាហ្នឹងវាមនុស្សចង់ស្រុកមិនចេះគេរឿងអញ្ចឹងប៉ុន្តែមិនចេះទេមកធ្វើប្រកែមិនប្រកែវាគេជឿជាងលោកតាទៀតប្រសពតាអើបានម៉ានទេមិញស្ដាប់ឬក៏សិក្សាដោយគោរពទី2ស្វាតស៊ីទី3ត្រួតត្រងថេរិនតិមានន័យថាមិនមែនតែស្វាតស៊ីម្ដងម្កាលអីគឺទៅជាអ្នកត្រួតត្រងទុកហ្មងត្រួតត្រងចាំទុកហ្មងទៅជាឃ្លាំងអាចជាឃ្លាំងខ្លួនយើងឲ្យទៅជាឃ្លាំងធัวហ្មងឲ្យទៅជាឃ្លាំងចំណេះដឹងសម្រាប់ខ្លួនយើងផងសម្រាប់អ្នកដទៃផងអទី4សកច្ចំធម្មំឧបបរខន្តិទោះបីជាយើងរៀនចេះរៀនចាំក៏ដោយតែកុំជឿដំបងឡើយហ្នឹងណាកុំតន់អាចជឿថានឹងពិតជាធัวពុទ្ធសម្ដែងណាត្រូវផ្ទៀងផ្ទាត់ជាមួយអ្នកចេះដឹងជាមួយពហុសោតឬក៏យើងអាចស្រាវជ្រាវបន្ថែមតាមគម្ពីរដីកាអីដើម្បីផ្ទៀងផ្ទាត់មើលថាតើធัวនឹងត្រូវអត់មានឲ្យតែឃើញគម្ពីរធัวចេះតែរៀនយល់នោះទេមានប្រយោជន៍អត់គួររក្សាទុកអត់ហើយដល់ទៅទី5សកច្ចំធម្មំបរិបច្ចន្តិគឺប្រតិបត្តិប្រតិបត្តិប៉ុន្តែប្រតិបត្តិនឹងទៅបានយើងមិនបាច់បខំទេមិនក៏មិនប្រតិបត្តិធัวមិនក៏មិនប្រតិបត្តិធัวទៅបខំមិនយើងបខំឲ្យមនុស្សទៅដល់កពូលភ្នំមុនទៅឡើងជើងភ្នំមិនវាត្រូវផ្ដើមដោយសម្មាទិដ្ឋិហើយអាសម្មាទិដ្ឋិកើតពីការស្ដាប់ឲ្យគិតនឹង
បាទការរៀននឹងរៀនឲ្យគិតនឹងពិចារណានឹងបានវាអា realize មានន័យថាអាការភ្ញាក់រលឹកគឺក៏ការដឹងច្បាស់យើងប្រើពាក្យ enlightenment អាហ្នឹងវាប្រើសម្រាប់ត្រាស់ដឹងប៉ុន្តែច្បាស់នឹងហេតុផលណាមួយនៅក្នុងធម៌ហ្នឹងវាកើតឡើងមកបានយើងហ៊ានទៅប្រតិបត្តិកើតដូចខ្ញុំកណាអាត្មាដែលលើករឿងមកមិញអញ្ចឹងថាគ្រូគឺថាអាត្មាហ្នឹងទល់តែស្រោចទឹកស្រោចអីអមិនបានច្បាស់ថាអាត្មាមិនធ្វើដាច់ខាតអាត្មាមិនធ្វើមិនមែននេះទេណាគឺវាច្បាស់ដូចយើងស្គាល់ផ្លូវទៅផ្ទះយើងច្បាស់អញ្ចឹងហើយផ្លូវមួយទៀតទៅឯណាឯនោះទេហើយគេជាបបួលយើងទៅអាផ្លូវខុសហ្នឹងសួរតែយើងទៅឯងថាមិនទៅទេសួរថាមិនទៅហ្នឹងមាននេះឯងថាមិនទេយើងស្គាល់ច្បាស់ណាអានឹងផ្លូវផ្ទះយើងស្គាល់អញ្ចឹងហេតុអីបានគាត់ច្បាស់តែទៅនឹងត្រូវមកវាច្បាស់អញ្ចឹងអញ្ចឹងអាការដែលទៅរកផ្ទះឃើញនេះជាលទ្ធផលទេអាទៅផ្ទះនោះដោយអាការប្រតិបត្តិនេះវាជាលទ្ធផលនៃការយល់ត្រូវឯងបើថាយល់មិនត្រូវទេប្រតិបត្តិរត់ទៅខុសដូចអ្នកវិបស្សនាដូចច្រើនអាត្មាមិនថាម៉េចទេបើគាត់ថាដល់អត់យល់បរិយ័តហើយទៅបដិបត្តិយូរយូរទៅទៅកើតឯណាឆ្កុយទៅឃើញទេវតាទៅឃើញទៅខ្មោចទៅនិយាយទៅមួយទេវតាអីណានៃថាអ្នកមិនរៀនទៅវាមិនរៀនអ្នករៀនវាជាអំឡងអាកន្លែងសេចក្តីពិតហ្នឹងបាទមកដល់អួតថាបានធូរនេះបួតបានធូរនោះធូរឯណាគេទៅបដិបត្តិបានវាធម្មថាធូរមួយញ៉ាំងធូរមួយឲ្យកើតចាញ់ឲ្យខ្ញុំបានស្អីបានស្អីបើអាចិតដឹងហ្នឹងវាលុតបាត់ហើយនោះមានបានស្អីមកដល់លើទៀតចឹងប៉ុណ្្នឹងចាសសូមអធិស្ឋានចំពោះថេរានុថេរៈគ្រប់អង្គញាតិញោមពុទ្ធបរិស័ទបាទបំណងខំនិយាយនឹងគឺថាមានក្នុងចិត្តដែលចង់ឲ្យយល់ប្រមាណនិយាយមកអស់ហើយអត់មានលាក់លៀមអីទេហើយក៏មិនបានគិតដល់រឿងខឹងស្អប់អីដែរខឹងក៏ប៉ុណ្្នឹងស្អប់ក៏ប៉ុណ្្នឹងមិនប៉ុណ្្នឹងប៉ុណ្្នឹងមានន័យថាការរាប់អាននិងការសរសើរនឹងវានៅតែប៉ុណ្្នឹងអីវាដូរផ្លាស់គ្នាសាមញ្ញធម្មតាបានជីវិតនេះມັນប៉ុណ្ណឹងឯងចាស់ទៅហើយបន្តិចទៀតទៅងាប់ហើយងាប់លែងបានទេសូមអធិស្ឋានសូមនមស្ការលានឹងចម្រើនពរលា